心から愛してる。トゥットゥルー。 Hello, សួស្តីអ្នកនាងសូមស្វាគមន៍មកកាន់វីដេអូថ្មីជាវីដេអូឈ្មោះ Demon Cosé。 ហើយថ្ងៃនេះបងប្អូនខ្ញុំនឹងធ្វើការសម្រាយសាច់រឿងអានីមេដ៏ឡងផុតមួយប្រចាំឆ្នាំ2018នោះគឺ Violet Evergarden。 ក៏ប៉ុន្តែមុននឹងចូលទៅកាន់វីដេអូមួយហ្នឹងខ្ញុំចង់និយាយថាការសម្រាយសាច់រឿងអានីមេមួយនេះគឺខុសអំពីការសម្រាយសាច់រឿងមុនបន្តិចដោយសារតែខ្ញុំសម្រាយអានីមេមួយនេះគឺទៅតាមភាគនីមួយៗគឺអត់សម្រាយសរុបទាំងអស់ទេហើយមូលហេតុដែលខ្ញុំសម្រាយអានីមេហ្នឹងបែបហ្នឹងដោយសារតែអានីមេ Violet Evergarden មួយនេះគឺវាខុសអំពីអានីមេផ្សេងៗទៀតដោយសារតែពីមួយភាគរបស់វាគឺមានអត្ថន័យផ្សេងៗគ្នាទាំងអស់តែគេចង់បញ្យល់យើងថាពាក្យថាស្រឡាញ់ហ្នឹងគឺអាចប្រើប្រាស់បានទៅលើអ្វីខ្លះចឹងពីមួយភាគទៅមួយភាគគឺវាខុសគ្នាទាំងអស់ដូច្នេះហើយគឺខ្ញុំអត់ចង់ឲ្យរំលងពីអត្តន័យដែលគេចង់បង្ហាញយើងទៅតាមភាគនីមួយៗអញ្ចឹងបានជាខ្ញុំសម្រេចចិត្តថានឹងធ្វើការសម្រាយអានីមេមួយហ្នឹងតាមភាគនីមួយៗនៅក្នុងរឿងមួយហ្នឹងហើយចំណុចមួយទៀតគឺតកតងជាមួយនឹងឈ្មោះតួអង្គគឺដោយសារតែអានីមេមួយនេះជាអានីមេបែបកូនកាត់ដោយសារនេះជារឿងរបស់ជប៉ុនក៏ប៉ុន្តែសាច់រឿងរបស់វាដូចជាតួអង្គអីគឺវាប្រៀបដូចជាស្ថិតនៅក្នុងប្រទេសអឺរ៉ុបអញ្ចឹងឈ្មោះតួអង្គក៏ឈ្មោះបែបជាអង់គ្លេសដែរហើយគឺប្រហែលអានមែនតើឈ្មោះតួអង្គមួយចំនួនអញ្ចឹងបើសិនជាខ្ញុំអានឈ្មោះតួអង្គណាខុសហើយខ្ញុំសុំទោសមែនតើដោយសារថាឈ្មោះខ្លះគឺខ្ញុំប្រហែលអានអូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់វីដេអូនឹងទាំងអស់គ្នានេះសម័យសង្គ្រាមមួយក្មេងស្រីម្នាក់នៅមានឈ្មោះថា Violet ត្រូវបានគេដាក់អរហាសនាមថានាងគឺជាអាវុធដោយសារតែនាងមានអារម្មណ៍មនុស្សសេចក្តីតំណានឹងការគិតអ្វីនោះទេនឹងធ្វើអ្វីតាមតែការបញ្ជាប៉ុណ្ណោះយើបឺតគឺជាមនុស្សម្នាក់ដែលឲ្យតម្លៃ Violet ច្រើនជាងអ្វីទាំងអស់និងមើលនាងគឺជាមនុស្សច្រើនជាងជាឧបករណ៍នៅក្នុងការប្រយុទ្ធចុងក្រោយ Violet និង Gilbert ត្រូវរងរបួសយ៉ាងខ្លាំង Violet ត្រូវបានគេនាំយកទៅសម្រាប់ព្យាបាលគណៈពេលដែលនាងកំពុងតែសម្រាក Violet តាំងតែសេះសម្បត្តិរបាយការណ៍ទៅកាន់ Gilbert ជានិច្ចនិងសង្ឃឹមថាអាចជាសះស្បើយយ៉ាងឆាប់រហ័សនិងអាចចូលធ្វើការវិញម្ដងទៀតនៅថ្ងៃដែលត្រូវចេញពីមន្ទីរពេទ្យលោកវរៈសនីតូ Hodgins ក៏បានមកទទួលនាងនៅពេលដែល Hodgins បានមកដល់ Violet បានព្យាយាមសួរដំណឹងរបស់ Gilbert ដែលចង់ដឹងថាគាត់សុខទុក្ខយ៉ាងណាហើយនៅស្លាប់ឬមួយក៏នៅរស់ Hodgins បានផ្ដល់ចម្លើយអ្វីទាំងអស់ក្រៅពីឲ្យ Violet រៀបចំកៅអៅដើម្បីចាក់ចេញពីមន្ទីរពេទ្យមុនពេលចេញពីមន្ទីរពេទ្យអ្នកគ្រូពេទ្យម្នាក់ក៏បាននិយាយអំពីកន្លះកមួយដែលធ្វើឲ្យ Violet ភ្ញាក់ខ្លួននិងចង់រត់ទៅរកវាហើយបាននិយាយថានេះជាកាដូដែរគឺ Bert ប្រគល់ឲ្យនាង Hodgins បានបញ្ជប់ដំណើរហើយនឹងសន្យាថាគាត់នឹងរកវាឲ្យនាងក៏ប៉ុន្តែពេលនេះ Violet ត្រូវទទួលនៅបញ្ជាចុងក្រោយដែលគឺ Bert ទុកឲ្យហើយគាត់ក៏បាននាំនាងទៅកាន់ទីក្រុង Leiden និងទៅជួបគ្រួសារត្រកូល Evergarden ដែលជាកន្លែងដែលគឺ Bert ចង់ឲ្យនាងរស់នៅទីនោះគណៈពេលដែលកំពុងតែនិយាយគ្នា Violet ក៏បានធ្វើឲ្យទឹកតើដល់ក្តៅធ្លាក់លើដៃរបស់នាងក៏ប៉ុន្តែនាងបែរជានិយាយថានាងមិនអីនោះទេរួចក៏បានស្រាយនៅកណ្ដាលរោមដៃឲ្យយើងបានឃើញថាតាមពិតដៃរបស់នាងទាំងពីរបានដាច់បាត់ទៅហើយហើយនេះគឺគ្រាន់តែជាដៃជំនួសប៉ុណ្ណោះលោកស្រីម្ចាស់ផ្ទះក៏បានឲ្យស្រោមដៃមួយទៅកាន់នាងហើយ Hodgins ក៏ត្រូវចាក់ចេញទៅកាន់ក្រុមហ៊ុនរបស់គាត់ដែលទុកឲ្យនាងរស់នៅទីនេះហើយបញ្ជាក់តិចនៅពេលនេះគឺ Hodgins គឺគាត់បានលាឈប់អំពីទាហានហើយដូច្នេះគាត់ក៏បានមកបើកក្រុមហ៊ុនមួយដោយខ្លួនឯងក្រោយពីចេញដំណើរបានទៅដល់មុខផ្ទះ Violet ក៏បានរត់ទៅតាមពីក្រោយហើយបាននិយាយថាហេតុអ្វីក៏យកនាងមកបោះចោលនៅទីនេះនាងនៅមានសមត្ថភាពប្រយុទ្ធតទៀតបាននាងមិនទាន់អន់តម្លៃនៅក្នុងការប្រើប្រាស់នៅឡើយនេះទេ Hodgins ក៏បានតបវិញថាសក្រៀបបានចប់ទៅហើយ Gilbert ចង់ឲ្យនាងរស់នៅយ៉ាងសុខសាន្តនៅទីនេះតែ Violet មិនយល់ព្រមហើយក៏បាននិយាយថាបើសិនជាយកនាងមកបោះចោលនៅទីនេះសូមយកខ្ញុំទៅចោលកន្លែងផ្សេងចោលដោយសារតែ Gilbert បានផ្ញើ Violet ទៅលើគាត់ Hodgins ក៏បាននាំ Violet ទៅកាន់ក្រុមហ៊ុនរបស់គេដែលជាក្រុមហ៊ុនព្រះសនីមួយក្រោយពីបានរៀបរាប់អំពីក្រុមហ៊ុនរបស់ខ្លួនហើយ Hodgins ក៏បាននិយាយថានាងមិនទាន់អស់ប្រយោជន៍ប្រើនោះទេដូច្នេះនាងអាចធ្វើការនៅទីនេះបាននឹងឲ្យបារម្ភអ្នកនិមិត្តឈ្មោះថា Benedict ធ្វើការបង្រៀននាងដំបូងឡើយគាត់ក៏បានឲ្យ Violet ធ្វើការរៀបសម្បត្តិឲ្យត្រូវតាមប្រភេទរបស់វាតែឃើញនាងធ្វើការមិនឈប់ឈរមិនសម្រាប់បែបនេះ Benedict ក៏បានឲ្យនាងសាកល្បងធ្វើជាអ្នករត់សម្បត្តិម្ដងនៅថ្ងៃស្អែកតែនាងបែរជាធ្វើការមួយនេះទាំងយប់ទៅវិញសំណាងល្អនៅតាមផ្លូវ Hodgins ក៏បានជួបនិងបានមកជប់នាងហើយក៏បាននាំ Violet មកញ៉ាំអាហារពេលយប់ក្រោយញ៉ាំអាហាររួចហើយ Hodgins ក៏បានជូននាងត្រឡប់ទៅផ្ទះវិញនៅតាមផ្លូវគេក៏បានសួរ Violet ថាតើអ្វីជាពាក្យចុងក្រោយដែល Gilbert ទុកឲ្យហើយពាក្យចុងក្រោយនោះគឺរត់ទៅឲ្យឆ្ងាយនិងរស់នៅដោយមានសេរីភាពជាមួយនឹងពាក្យខ្ញុំមកដល់ពាក្យនេះ Violet បាច់ជាកាំងដោយអ៊ីនធឺណិត Smart និយាយឡើងចេញទៅវិញ Hodgins ក៏បាននិយាយថានាងបានចូលជាទាហានតាំងពីតូចនឹងធ្វើអ្វីគ្រប់យ៉ាងដើម្បីបំពេញភារកិច្ចរបស់ខ្លួនក
ក៏ប៉ុន្តែពេលនេះនឹងត្រូវតែរៀនអ្វីដែលថ្មីដើម្បីធ្វើឲ្យជីវិតរស់នៅកាន់តែងាយស្រួលនឹងមិនដឹងនោះទេថាអ្វីដែលនាងកំពុងធ្វើគឺប្រៀបដូចជាយកខ្លួនឯងដាក់ក្នុងភ្លើងកំពុងតែឆេះអញ្ចឹងដោយមិនយកអ្វីនាងក៏បានងាកមើលជុំវិញខ្លួនឯងហើយតបទៅវិញថានៅជុំវិញខ្លួនរបស់នាងគឺមិនមានភ្លើងកំពុងតែឆេះនោះទេហតជិនក៏បានតបវិញថាថ្ងៃណាមួយនាងនឹងយកអំពីអ្វីដែលគាត់កំពុងតែនិយាយថ្ងៃថ្មីក៏បានមកដល់មានបរិសុទ្ធម្នាក់បានចូលក្នុងក្រុមហ៊ុននិងបានជួប Violet កំពុងតែជូតកញ្ចក់ហើយគាត់ក៏ចង់ឲ្យនាងជួយសេសម្បត្តិមួយទៅកាន់ក្រាស់របស់ខ្លួនដែលកំពុងតែចិត្តរៀបការហើយនាងក៏បាននាំគាត់ទៅជួបអូតូមេមរីដូខណៈពេលដែលអ្នកសរសេរសម្បត្តិម្នាក់នោះកំពុងតែអានអំពីអត្ថន័យនៅក្នុងសម្បត្តិក៏បានលើកទៅដល់ពាក្យមួយឃ្លានោះគឺខ្ញុំស្រឡាញ់អ្នកជាហេតុធ្វើឲ្យវ៉ាឡេតភ័យផ្អើលយ៉ាងខ្លាំងក្រោយពេលដែលបារម្ភម្នាក់នោះចាក់ចេញទៅវ៉ាឡេតក៏បានសួរថាហេតុអ្វីក៏អ្នកយកអំពីអត្ថន័យនៃពាក្យខ្ញុំស្រឡាញ់អ្នកក្រោយមកនាងក៏បានទៅសុំហោជិនដើម្បីធ្វើជាអ្នកសរសេរសម្បត្តិម្នាក់ផងដែរក៏ព្រោះតានាងចង់យកពីអត្តន័យនៃពាក្យខ្ញុំស្រឡាញ់អ្នកដែលជាពាក្យចុងក្រោយរបស់ Gilbert ទុកឲ្យនាងក្រោយពេលទទួលបានការទទួលយកព្រមហើយ Violet ក៏ត្រូវតរៀនជាមួយនឹង Memory ដូចចំនួន3នាក់ដែលមាន Erica, Aris និងចាដែលមានជ្រោះច្រងចលងដងភ្នំមិនចាញ់ Stone Rode ប៉ុន្មាននោះទេនៅមានឈ្មោះថា Kalia អាយ៉ាទ្រុំទលីរបស់គេមែនវ៉េនៅពេលដែល Kalia បានសួរ Violet ថាតើនាងយល់អ្វីខ្លះអំពីការងារទាំងនេះ Violet ក៏បានតបវិញថានាងមិនទាន់យល់ច្បាស់នៅឡើយទេថានាងនឹងត្រូវធ្វើអ្វីជាមួយនឹងការងារមួយនេះ Aris ក៏បានខឹងនឹងតបឲ្យវិញថាការងារមួយនេះមិនងាយស្រួលដូចជាការគិតនោះទេ Kalia ក៏បានខុត Aris និងបានឲ្យ Violet ចាប់ផ្ដើមរៀនប្រើប្រាស់ជាមួយនឹងម៉ាស៊ីនសម្រាប់វាយឯកសារនៅពេលដែល Violet បានដោះស្រោមដៃរបស់នាងចេញបានធ្វើឲ្យគ្រប់គ្នាមានភាពភ្ញាក់ផ្អើលជាមួយនឹងដៃសម្បត្តិនិមិត្តរបស់នាងពីដំបូងឡើយគេក៏បានឲ្យនាងដាក់ដៃឲ្យត្រូវតាមកន្លែងនិងចាប់ផ្ដើមសរសេរអក្សរមួយមួយបន្ទាប់មកទៀត Kalia ក៏បានឲ្យ Violet ធ្វើការសរសេរទៅតាមមេរៀនដែលមាននៅក្នុងសៀវភៅVialet ក៏បានធ្វើការសរេរដៃរបស់នាងឲ្យមានភាពទន់និងរហ័សជាងមុនក៏ប៉ុន្តែនៅពេលដែលនាងចាប់ផ្ដើមសរសេរវាក៏ផ្ដល់នូវសម្លេងរំខានយ៉ាងខ្លាំងរហូតដល់ Kalia ធ្វើការហាមឃាត់នាងនិងបានឲ្យ Violet សារបងសរសេរដោយស្ងប់ស្ងាត់ជាងមុនបន្តិចនៅម៉ោងសម្រាកញ៉ាំអាហារថ្ងៃត្រង់គ្រប់គ្នាក៏បានចេញទៅញ៉ាំអាហារទាំងអស់គ្នានៅសល់តែ Violet តែម្នាក់ឯងប៉ុណ្ណោះដែលនាងនៅអង្គុយរៀនសរសេរតែម្នាក់ឯងពេលល្ងាចបានមកដល់ក៏ដល់ពេលត្រូវដល់ម៉ោងចេញពីធ្វើការដូចគ្នា Violet ក៏បានសុំ Kalia ដើម្បីយកម៉ាស៊ីនវាយឯកសារមួយទៅកាន់កន្លែងរបស់នាងដើម្បីរៀនបន្ថែមហើយនាងក៏បានយកវាទៅសរសេររបាយការណ៍មួយនិងសុំឲ្យ Hodgkin យកវាទៅឲ្យ Gilbert ផងនៅថ្ងៃចូលធ្វើការថ្ងៃដំបូង Violet ក៏ជាមនុស្សដែលគ្មានអារម្មណ៍អ្វីទាំងអស់ក៏បានធ្វើការនិយាយត្រង់ៗជាហេតុធ្វើឲ្យភ្ញៀវមិនសប្បាយចិត្តនិងរហូតទាល់តែមានការវាយគ្នាទៀតផងហតជិនក៏បានមកសួរនាំអំពីបញ្ហាទាំងអស់នេះក៏ប៉ុន្តែក៏ត្រូវបានអេរីកាធ្វើការបញ្ឈប់និងបានឲ្យគាត់ធ្វើការចាក់ចេញទៅក្រៅដែលនាងបាននិយាយថាពួកគេនៅសល់កិច្ចការជាច្រើនទៀតដែលត្រូវធ្វើខណៈពេលដែលកំពុងនៅទៅពីរនាក់អេរីកាក៏បានសួរទៅកាន់ Violet ថាហេតុអ្វីក៏នាងសម្រេចចិត្តរើសយកការងារមួយនេះមិនទាន់ទាំងទទួលបានចម្លើយផងពេលនោះក៏មាននារីដ៏ស្អាតស្អាតម្នាក់មិនដែរចូលមកអេរីកាក៏បានចេញតរៈតាក់នាងនិងបានសួរថាតើនាងមកទីនេះដើម្បីស្វែងរកអ្នកសរសេរសម្បត្តិមែនទេនារីម្នាក់នោះក៏បានតបថាអត់ទេនាងមកកន្លែងនេះគឺដើម្បីទិញសម្បត្តិយន្តហោះដើម្បីជិះរថភ្លើងប៉ុណ្ណោះនឹងបាននិយាយថានាងមកក្រុមហ៊ុនព្រះសនីបានមករកអ្នកសរសេរសម្បត្តិឲ្យមករកជាងកាត់សក់ឬអាកន្លែងអស់ហ្នឹងឲ្យមិនថែមខ្លួនឯងទេនឹងបានសួររក Kalia ដែលជាអ្នកល្បីបំផុតនៅទីនេះអេរីកាក៏បានតបវិញថាថ្ងៃនេះនាងរវល់មិនបានធ្វើការនោះទេនារីម្នាក់នោះក៏បាននិយាយថាមានបារម្ភម្នាក់បានសុំស្រឡាញ់នាងតែនាងចង់ធ្វើជាចរិតស្អាតស្អាតមិនចង់ឲ្យគេនិយាយថាខ្លួននាងជាស្រីចិត្តងាយនេះទេញ៉ាតែម្ដងបានតតញ៉ាយពីម្ដងឯងបានព្រមនឹងចង់ឲ្យអេរីកាធ្វើការសរសេរសម្បត្តិបែបរ៉ូមែនទិកមួយនៅម័យអូខូឡាសិនក៏ប៉ុន្តែដោយសារតែនាងទៅតែនឹងសរសេរសម្បត្តិខុសធ្វើឲ្យភ្ញៀវខឹងជាហេតុធ្វើឲ្យនាងមិនហ៊ានសរសេរម្ដងទៀតពេលនោះ Violet ក៏បានដើរចេញមកហើយក៏ទទួលយកនឹងការងារមួយនេះថ្ងៃថ្មីក៏បានមកដល់នារីម្នាក់នោះក៏បានដើរចូលមកក្រុមហ៊ុនទាំងកំហឹងដោយសារតែសម្បត្តិរបស់ Violet បានធ្វើឲ្យបារម្ភម្នាក់នោះមានកំហឹងយ៉ាងខ្លាំងនិងបានឈប់ស្រឡាញ់នាងហើយការពិតគឺនាងបានស្រឡាញ់បារម្ភម្នាក់នោះយ៉ាងខ្លាំងក៏ប៉ុន្តែដោយសារតែខ្លួនលវើធ្វើចរិតស្អាតស្អាតអូកាឡាពេកអត់លើទៅចឹងKalia ក៏បានដោះស្រាយនៅបញ្ហាទាំងអស់នេះនឹងបាននាំ Violet ទៅញ៉ាំអីនៅហាងកាហ្វេមួយកន្លែង Kalia ក៏បានសួរនាំនាងអំពីរឿងរ៉ាវទាំងអស់នេះ Violet ក៏បានតបវិញថានាងមិនយល់នោះទេនាងបានសរសេរទៅតាមអ្វីដែលគេបាននិយាយហេតុអ្វីក៏វានៅតែខុសទៀត Kalia ក៏បានតបវិញថាសម្ដីរបស់មនុស្សគឺមានពីរចំណុចយើងមិនចាំបាច់ស្ដាប់គ្រប់ពាក្យដែលគេបាននិយាយទាំងអស់នោះទេនេះជាចំណុចខ្សោយរបស់មនុស្សដែលចូលចិត្តបន្ទាបអ្នកដទៃដើម្បីឲ្យខ្លួនឯងមើលមកកាន់តែមានតម្លៃក្រោយពេលនិយាយចប់ហើយ Violet ក៏បានធ្វើដំណើរត្រឡប់តាមផ្លូវនាងក៏បានជួបបារោះម្នាក់ដែលស្រៀងទៅនឹង Gilbert នាងខំរត់តាមហៅគេពីក្រោយក៏ប៉ុន្តែការពិតមិនមែនសោះ Benedict ក៏បានជួបនាងនៅបានសួរនាំអំពីការងារជា Memory ដូចនឹងបាននិយាយថាបើសិនជាពិបាកខ្លាំងណាស់នឹងអាចត្រឡប់ទៅកាន់ផ្នែករត់សម្បត់វិញបាន
ៅក្រោមមេភ្លៀងដ៏ធំវ៉ៃឡេតក៏បានធ្វើដំណើរត្រឡប់ទៅកាន់ក្រុមហ៊ុនវិញតែម្នាក់ឯងអេរិកាបានឃើញបែបនេះនឹងក៏បានរត់ចេញមកខាងក្រៅវ៉ៃឡេតក៏បានសួរទៅកាន់អេរិកាថាតើនាងពិតជាមិនស័ក្តិសមធ្វើជាមេម៉ារីដូមែនណាឬទេអេរិកាក៏បានសួរតបវិញថាបើនាងគិតថាខ្លួនឯងមិនស័ក្តិសមហើយអ្វីក៏នាងជ្រើសរើសយកការងារមួយនេះវ៉ៃឡេតក៏បានតបវិញថាក៏ព្រោះតែនាងចង់យកអំពីពាក្យខ្ញុំស្រឡាញ់អ្នកដែលជាពាក្យចុងក្រោយរបស់ហ្គីលបឺតអេរិកាសួរថាតើប៉ុណ្្នឹងទេវ៉ាឡាក៏បានតបថាតើប៉ុណ្្នឹងទេនឹងជាមនុស្សម្នាក់ដែលគ្មានមនុស្សសេចក្ដីណាអ្វីទាំងអស់ក៏ប៉ុន្តែហារ៉ូវីបានជាគឺបឺតនិយាយពាក្យទាំងអស់នេះមកកាន់នាងនាងពិតជាចង់យកអំពីពាក្យទាំងអស់នេះខ្លាំងណាស់ទោះបីជាខ្ញុំមិនស័ក្តិសមជាមួយនឹងការងារមួយនេះក៏ប៉ុន្តែខ្ញុំនៅតែចង់បន្តធ្វើវាអេរិកាក៏បាននាំវ៉ាឡេតចូលទៅខាងក្នុងពេលនោះនាងក៏បានលើសម្ដីរបស់អៃរីសប្រាប់ហតជិនថាវ៉ាឡេតមិនអាចធ្វើជាមេម៉ារីដូបាននោះទេដូច្នេះហើយនាងចង់ឲ្យហតជិនបញ្ឈប់វ៉ាឡេតចេញពីការងារមួយនេះក្រោយពីបានលើសម្ដីទាំងអស់នោះអេរិកាក៏បានរត់ចូលទៅខាងក្នុងនិងបានប្រាប់ហតជិនថាសូមកុំបញ្ឈប់វ៉ាឡេតចេញពីការងារមួយនេះនាងទៅទៅចូលធ្វើការថ្ងៃទី1ដូច្នេះហើយវាមិនមែនជារឿងងាយស្រួលនោះទេដែលនាងអាចទៅសេះបានសមុទ្រដ៏ល្អមួយពេលចេញពីធ្វើការអេរិកាក៏បានត្រឡប់ទៅផ្ទះវិញតែម្នាក់ឯងនឹងបាននិយាយថានាងក៏ធ្លាប់ជាមនុស្សម្នាក់ដែលគិតថាខ្លួនឯងមិនស័ក្តិសមជាមួយនឹងការងារនេះដូចគ្នាក៏ប៉ុន្តែដោយសារតែប្រឡំលោកមួយបានធ្វើឲ្យនាងតាំងចិត្តតស៊ូបន្តនៅក្តីសុបិនរបស់ខ្លួនឯងនិងសង្ឃឹមថាថ្ងៃអនាគតនាងអាចសេះសម្បត្តិមួយដែលអាចរួនមេដងមនុស្សគ្រប់គ្នាថ្ងៃថ្មីបានមកដល់វ៉ាឡេតក៏ត្រូវបានគេផ្លាស់ប្ដូរសម្លៀកបំពាក់ថ្មីហើយហតជិនក៏បានប្រគល់នូវកន្លះកដែលជាកាដូរបស់ហ្គីលបឺតប្រគល់ឲ្យនាងជាហេតុធ្វើឲ្យវ៉ាឡេតសប្បាយចិត្តយ៉ាងខ្លាំងនៅពេលរាត្រីខាលីយ៉ាក៏បានសួរទៅកាន់ហតជិនថាតើម្នាក់ណាដែលជាមនុស្សសំខាន់ដែលវ៉ាឡេតតាំងតៃនិយាយហតជិនក៏បានតបវិញថាគេនោះគឺជាហ្គីលបឺតដែលជាមិត្តភក្តិរបស់គាត់នៅឯសាលាទាហាននិងជាមនុស្សម្នាក់ដែលគ្មានថ្ងៃត្រឡប់មកវិញដើម្បីឲ្យវ៉ៃឡេតខ្លាចអ្នកទៅសេះសមុទ្រដល់ពុតប្រកាសម្នាក់ពួកគេក៏បានឲ្យនាងទៅរៀននៅសាលារៀនមួយកន្លែងថ្ងៃបង្ហាញខ្លួនដំបូងនាងមានកាយវិការខុសគេខុសឯងដោយសារតែសម្ដីរបស់នាងក៏ដូចជាអ្វីដែលនាងបានធ្វើគឺប្រៀបដូចជាទាហានអញ្ចឹងវ៉ៃឡេតក៏បានខ្លាចជាមិត្តនឹងនារីម្នាក់ដែលមានឈ្មោះថាលូកូលីយ៉ាហើយនាងក៏ជាសិស្សដ៏ប្រកែម្នាក់និងទទួលបានបន្ទុកខ្ពស់ជានិច្ចនៅក្នុងមុខវិជ្ជាថ្ងៃមួយអ្នកគ្រូក៏បានឲ្យពួកគេសាកល្បងធ្វើការទៅសេះសមុទ្រដែលឲ្យម្នាក់ធ្វើជាអ្នកទៅសេះនិងម្នាក់ទៀតធ្វើជាអតិថិជននិងឲ្យធ្វើការទៅសេះសមុទ្រឲ្យគ្នាទៅវិញទៅមកវ៉ៃឡេតក៏បានឲ្យលូកូលីយ៉ាធ្វើការទៅសេះសមុទ្រទៅកាន់ហតជិនហើយក៏បានសួរនាងថាតើនាងចង់ទៅសេះសមុទ្រមួយនេះផ្ញើទៅឲ្យអ្នកណាគេដែរដំបូងលោកគុលយារៀនស្ទាក់ស្ទើរបន្តិចហើយបន្ទាប់មកនាងក៏បាននិយាយថានាងចង់សរសេរសមុទ្រផ្ញើទៅកាន់គ្រួសាររបស់នាងបន្តិចក្រោយមកអ្នកគ្រូក៏បានដើរមកដល់នៅបានឃើញសមុទ្ររបស់វ៉ៃឡេតហើយគាត់ក៏បានខឹងយ៉ាងខ្លាំងនៅបានឲ្យវ៉ៃឡេតធ្វើការអានសមុទ្ររបស់ខ្លួនសមុទ្ររបស់វ៉ៃឡេតបានធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែសមុទ្ររបស់នាងប្រដូចជារបាយការណ៍មួយអញ្ចឹងលោកគុលយាក៏បានឆ្លើយតបទៅកាន់អ្នកគ្រូវិញថាគឺមកពីនាងប្រាប់ទៅកាន់វ៉ៃឡេតមិនច្បាស់ក៏ប៉ុន្តែអ្នកគ្រូក៏បានតបមកវិញដូចគ្នាថានេះមិនមែនជាបញ្ហានោះទេអ្នកគ្រូក៏បានបន្តទៀតថាសម្បត្តិគឺជាឧបករណ៍សម្រាប់ទំនាក់ទំនងអារម្មណ៍មនុស្សម្នាក់ក្នុងនាមជាអ្នកទៅសេះសម្បត្តិយើងត្រូវយល់អំពីសម្ដីរបស់ភ្ញៀវនិងដឹងអំពីអារម្មណ៍ពិតដែលគេចង់បញ្ចេញវ៉ៃឡេតគឺជាសិស្សប្រកាម្នាក់នៅគ្រប់កិច្ចការក៏ប៉ុន្តែនាងបានជាមិនអាចជាសេះសម្បត្តិមួយបានទៅវិញហើយនាងក៏បានសួរតបទៅវិញតើនេះមិនអាចរាប់ថាជាសម្បត្តិមួយបានមែនទេលោកគូរីយ៉ាបានព្យាយាមនិយាយទៅកាន់អ្នកគ្រូក៏ប៉ុន្តែក៏បានជាមិនស្ដាប់និងបាននិយាយថាថ្ងៃនេះមិនចប់ត្រឹមនឹងបានហើយរួចក៏ឲ្យគ្រប់គ្នាធ្វើការប្រគល់សម្បត្តិឲ្យគ្នាទៅវិញទៅមកដើម្បីលើកទឹកចិត្តទៅដល់វ៉ៃឡេតលោកគូរីយ៉ាក៏បាននាំនាងទៅកាន់កន្លែងសំណប់ចិត្តរបស់ខ្លួនគឺជាកំពូលប៉មមួយដែលនៅកណ្ដាលទីក្រុងដែលធ្វើឲ្យពួកគេអាចមើលឃើញនៅទេសភាពនៃទីក្រុងឡៃដែនទាំងមូលក្រោយពេលឡើងទៅដល់ទីនោះវ៉ៃឡេតក៏បាននឹកឃើញទៅដល់សម្ដីរបស់ហ្គីលបឺតដែលបាននិយាយថាថ្ងៃណាមួយក៏ចង់ឲ្យនាងមើលឃើញភាពស្រស់ស្អាតនៃទីក្រុងឡៃដែននៅពេលដែលចុះមកដល់ខាងក្រោមវិញពួកគេក៏បានជួបជាមួយនឹងបងប្រុសរបស់លោកគូលីយ៉ាដែលបានពិការដោយសារសង្គ្រាមនិងខ្លាចខ្លួនទៅជាមនុស្សប្រមឹកនៅថ្ងៃបញ្ចប់ការសិក្សាគ្រប់គ្នាក៏បានធ្វើការប្រឡងជាប់អតវ៉ាឡេតម្នាក់ឯងប៉ុណ្ណោះហើយលូកូលីយ៉ាគឺជាសិស្សដែលមានពិន្ទុខ្ពស់ជាងគេវ៉ាឡេតក៏បានធ្វើការសុំទោសទៅកាន់ហតជិនហើយគាត់ក៏បានតបមកវិញថាមិនអីនោះទេទោះជានាងប្រឡងបញ្ចប់ក៏នាងនៅតែអាចធ្វើជាមេម៉ារីដូបានដដែលវ៉ាឡេតក៏បានសួរថាហើយអ្វីក៏នាងចាំបាច់ទៅសាលានាងដឹងថាការបញ្ចប់ការសិក្សាមួយនេះវាមិនមែនជាអ្វីដែលសំខាន់នោះទេក៏ប៉ុន្តែបើសិនជានាងមិនអាចយល់អំពីសម្ដីរបស់អតិថិជនមិនអាចយល់អំពីអារម្មណ៍ពិតដែលគេចង់បញ្ចេញនាងនៅតែមិនអាចធ្វើជាមេម៉ារីដូបានដែរថ្ងៃថ្មីបានមកដល់វ៉ាឡេតក៏បានធ្វើដំណើរទៅសាលាក៏បានជួបលោកខូលីយ៉ាដែលកំពុងតែអង្គុយចាំនាងនៅក្នុងថ្នាក់វ៉ាឡេតក៏បានសួរថានាងបានរៀនចប់បាត់ទៅហើយហើយរយក៏ត្រឡប់មកទីនេះម្ដងទៀតលោកខូលីយ៉ាក៏បានតបមកវិញថានាងចង់សរសេរសម្បត្តិមួយឲ្យវ៉ាឡេតជាលើកចុងក្រោយហើយនាងក៏បានសួរទៅកាន់វ៉ាឡេត
Violet ថាតើនាងចង់សរសេរសំបុត្រទៅកាន់នរណាគេដែរ Violet ក៏បានតបទៅវិញថានាងចង់សរសេរសំបុត្រមួយនេះទៅកាន់លោកវរៈសេនីយ៍ត្រី Gilbert នៅពេលដែលលោកខូលីយ៉ាបានប្រាប់ឲ្យ Violet និយាយពីពាក្យសម្ដីដែលចង់ផ្ញើទៅនាងនិយាយបានត្រឹមពាក្យលោកវរៈសេនីយ៍ត្រីអ៊ីនធឺណិតស្មាតក៏កៀងត្រឹមនេះនិយាយលែងចេញ AOK report មួយបន្ទាប់ពីកៀងបានបន្តិចអ៊ីនធឺណិតក៏មកវិញ Violet ក៏បាននិយាយថានៅពេលនេះនាងមិនតមានពាក្យសម្ដីអ្វីនិយាយទៅកាន់កូននោះទេក៏ព្រោះតានាងមិនទាន់យកអំពីពាក្យខ្ញុំស្រឡាញ់អ្នកដែលគាត់បាននិយាយមកកាន់នាងលោកគ្រូយ៉ាក៏បានសួរទៅកាន់ Violet ថាតើមូលហេតុអ្វីបានជានាងចង់ខ្លាចជាអ្នកទៅសេះសមុទ្របែបនេះ Violet ក៏បានតបវិញថាក៏ព្រោះតានាងចង់យកអំពីពាក្យខ្ញុំស្រឡាញ់អ្នកលោកគ្រូយ៉ាក៏បានតបវិញថាតើការបង្ហាញពីអារម្មណ៍ពិតរបស់ខ្លួនឯងវាពិបាកខ្លាំងណាស់មែនទេហើយនាងក៏បានបន្តទៀតថាការពិតទៅគ្រួសាររបស់នាងបានស្លាប់អស់បាត់ទៅហើយដោយសារតែសង្គ្រាមហើយនៅពេលនេះនាងរសតែបងប្រុសម្នាក់ប៉ុណ្ណោះនៅពេលដែលសង្គ្រាមបានចាប់ផ្ដើមឡើងបងប្រុសរបស់នាងក៏បានជឿរួនធ្វើជាទាហានហើយកន្លែងដែលគាត់ឈរជើងគឺនៅភាគខាងលិចដែលជាកន្លែងដែលគ្មានការវាយប្រហារក៏ប៉ុន្តែនៅថ្ងៃដែលឪពុកម្ដាយរបស់នាងបានធ្វើដំណើរទៅកាន់កន្លែងនោះភាគខាងលិចក៏ត្រូវបានវាយប្រហារក្រោយសង្គ្រាមបានបញ្ចប់បងប្រុសរបស់នាងក៏បានត្រឡប់មកវិញនិងបានខ្លាចខ្លួនជាអ្នកប្រមឹកហើយក៏ធ្វើបាបខ្លួនឯងដែលបានគិតថាការស្លាប់របស់គ្រួសាររបស់នាងគឺជាកំហុសរបស់គាត់ក្រោយពេលដែលឪពុកម្ដាយរស់នាងបានចាកចេញទៅនាងមិនសល់អ្វីទៀតទេក៏ប៉ុន្តែនាងពិតជាសប្បាយចិត្តខ្លាំងណាស់ដោយបងប្រុសរបស់នាងអាចត្រឡប់មកវិញដោយមានជីវិតនាងពិតជាចង់និយាយពាក្យថាអរគុណទៅកាន់គាត់ខ្លាំងណាស់ក៏ប៉ុន្តែនាងមិនអាចVioletក៏បានឲ្យលោកខូលីយ៉ាធ្វើការទៅសេះសម្បត្តិមួយដែលបញ្ចូលអារម្មណ៍របស់នាងចូលទៅក្នុងនោះក៏ប៉ុន្តែនាងបាននិយាយថានាងបានព្យាយាមជាច្រើនដងមកហើយក៏ប៉ុន្តែនាងមិនអាចធ្វើបានបន្ទាប់មកនាងក៏ចាកចេញទៅបន្ទាប់ពីលោកខូលីយ៉ាបានចាកចេញទៅVioletក៏បាននឹកឃើញអំពីសម្ដីរបស់អ្នកគ្រូហើយនាងក៏បានចាប់ផ្ដើមទៅសេះសម្បត្តិមួយទៅកាន់បងប្រុសរបស់នាងដោយសារតែសម្បត្តិមួយនេះបានទៅសេះអំពីអារម្មណ៍ពិតរបស់លោកខូលីយ៉ាព្រឹកថ្ងៃថ្មីVioletក៏ទទួលបាននូវដំណឹងដ៏ល្អមួយគឺថានៅពេលនេះនាងបានប្រឡងជាប់ជា Memory Door ហើយអ្នកគ្រូក៏បាននិយាយពាក្យដដែលថាក្នុងនាមជាអ្នកទៅសេះសម្បត្តិយើងត្រូវតែដឹងអំពីសម្ដីរបស់ភ្ញៀវនិងយល់អំពីអារម្មណ៍ពិតដែលគេចង់បញ្ចេញនៅពេលនេះនាងបានឆ្លងផុតដំណាក់កាលទី1ហើយនឹងបានក្លាយជា Memory Door ពេញសិទ្ធិម្នាក់សាច់រឿងនៅក្នុងភាគមួយនេះក៏បានបញ្ចប់ត្រឹមលោកខូលីយ៉ាបាននាំបងប្រុសរបស់នាងទៅកាន់កំពូលនៃប៉មហើយក៏បាននិយាយថាសម្បត្តិមិនចាំបាច់តតែទៅសេះច្រើននោះទេពេលខ្លះត្រឹមតែ2-3ប្រយោគប៉ុណ្ណោះក៏អាចបង្ហាញពីអារម្មណ៍ពិតបានដែរខ្ញុំគិតថានាងបានបង្រៀននូវមេរៀនដ៏សំខាន់មួយមកកាន់ខ្ញុំទោះបីជានាងមើលមកដូចតុក្កតាបន្តិចដូចទាហានបន្តិចនិងចម្លែកបន្តិចក៏ប៉ុន្តែការពិត Violet គឺជានារីដ៏ល្អម្នាក់ថ្ងៃមួយអារីសក៏ទទួលបានការស្នើសុំឲ្យទៅធ្វើជាអ្នកទៅសេះសម្បត្តិនៅស្រុកកំណើតរបស់នាងហើយនេះក៏ជាលើកទី1របស់នាងផងដែរដោយសប្បាយចិត្តខ្លាំងពេកអារីសមិនបានប្រយ័ត្នក៏បានធ្លាក់ពីលើកាំជណ្ដើរជាហេតុធ្វើឲ្យដៃរបស់នាងមានរបួសមិនអាចសេះបានវ៉ាឡេតក៏ត្រូវបានបញ្ជូនទៅជាមួយនាងដើម្បីជាជំនួយនៅក្នុងការសេះនៅតាមផ្លូវវ៉ាឡេតក៏បានទៅសារពីស្រុកកំណើតរបស់អារីសដែលជាកន្លែងមានសន្តិភាពនិងមានភ្នំការពារពីព្យុះទៀតផងអារីសក៏បានតបថានេះគឺជាមូលហេតុដែលនៅទីនោះមិនទទួលរងសង្គ្រាមហើយនាងសប្បាយចិត្តខ្លាំងណាស់តែគ្រួសាររបស់នាងមិនទទួលគ្រោះថ្នាក់អ្វីនិយាយមកដល់ពាក្យនេះអារីសក៏បានសុំទោសទៅកាន់ Violet ហើយនាងក៏បានតបមកវិញថាហេតុអ្វីបានជាអារីសត្រូវសុំទោសនាងអារីសក៏បានតបវិញថាក៏ព្រោះតែ Violet គឺជាមនុស្សម្នាក់ដែលធ្លាប់រងគ្រោះថ្នាក់វ៉ាឡាតក៏បានតបវិញថានាងមិនចាំបាច់សុំទោសចំពោះរបួសរបស់នាងទេការសុំទោសនោះត្រូវណាតែយើងបានធ្វើខុសទៅលើអ្វីមួយអារីសក៏បានតបមកវិញថានាងដឹងហើយរួចក៏និយាយក្នុងចិត្តតែម្នាក់ឯងថាចាប់តាំងពីថ្ងៃដែលនាងបានជួបគ្នារហូតមកដល់ពេលនេះនាងនៅតែមិនទាន់យល់អំពីវ៉ាឡាតនោះទេក្រោយពីធ្វើដំណើរទៅដល់គ្រួសាររបស់អារីសក៏បានមកទទួលពួកនាងនិងបានសួរអំពីរបួសរបស់អារីសហើយនាងក៏បានឆ្លើយថាដោយសារតែនាងរវល់ប្រាដៃដោយសារតែនាងរវល់ប្រាដៃទៅសេះសម្បត្តិច្រើនពេកទើបបានជាមានបញ្ហាបែបនេះគ្រួសាររបស់នាងបានបន្តទៀតថាចុះបើអាយរីរវល់ទៅហើយតើបានអ្នកណាធ្វើជាអ្នកទៅសេះសម្បត្តិនាងក៏បានតបថានេះគឺជាមូលហេតុដែលនាងមកទីនេះវ៉ាឡាតក៏បានធ្វើការណែនាំខ្លួនហើយក៏បានសួរថាតើអ្នកណាគឺជាអ្នកធ្វើការស្នើសុំមួយនេះម្ដាយរបស់អាយរីក៏បានតបថាគាត់គឺជាអ្នកធ្វើការស្នើសុំមួយនេះម្ដាយរបស់អាយរីក៏បានឲ្យវ៉ាឡាតធ្វើការសេះសម្បត្តិដើម្បីអញ្ជើញអ្នកភូមិឲ្យមកជួបរួមពិធីខួបកំណើតរបស់អាយរីក៏ប៉ុន្តែភ្ញៀវទៅត្រូវបានអញ្ជើញជាគឺសត្វតាជាមនុស្សប្រុសកំឡោះនៅក្នុងភូមិអារីសបានឃើញបែបនេះក៏បានសួរទៅម្ដាយរបស់នាងថាហេតុអ្វីបានជាមានឈ្មោះមនុស្សប្រុសច្រើនម្ល៉េះម្ដាយរបស់នាងក៏បានតបវិញថាពេលនេះនាងពេញវ័យក្រមុំហើយហើយក៏ដល់ពេលត្រូវរៀបការដូចគ្នាក៏ចង់ឲ្យនាងលើឈប់អំពីការងារនិងត្រឡប់មករស់នៅជាមួយគាត់វិញអារីសឮបែបនេះក៏ខឹងយ៉ាងខ្លាំងហើយក៏បានតបវិញថានេះឬជាមូលហេតុដែលអ្នកកុហកខ្ញុំមកកាន់ទីនេះម្ដាយរបស់នាងក៏បានតបវិញថាអារីសក៏បានកុហកកោដូចគ្នាដែលបានកោថានាងគឺជា Memory Door ដ៏ល្បីល្បាញម្នាក់ប្រចាំទីក្រុង Lyden ហើយគាត់
ក៏បានឲ្យវ៉ាឡេតចាប់ផ្ដើមធ្វើការសរសេរសម្បត្តិនៅអញ្ជើញភ្ញៀវទៅតាមឈ្មោះដែលបានសរសេរនៅក្នុងចំណោមភ្ញៀវទាំងអស់ក៏មានបារម្ភម្នាក់ដែលអៃរីសបានហាមដាច់ខាតមិនឲ្យវ៉ាឡេតធ្វើការសរសេរសម្បត្តិអញ្ជើញគាត់នោះទេស្អែកថ្ងៃថ្មីក៏បានមកដល់ពិធីគូកំណើតក៏បានចាប់ផ្ដើមយ៉ាងរីករាយក៏ប៉ុន្តែស្រាប់តែមានបារម្ភម្នាក់ដែលមានឈ្មោះថាអេមុនបានបង្ហាញខ្លួនជាហេតុធ្វើឲ្យនាងខឹងយ៉ាងខ្លាំងហើយក៏រត់ចូលបន្ទប់បាត់ទៅពិធីជប់លៀងក៏ត្រូវបានបញ្ចប់ដោយសារតែម្ចាស់កម្មវិធីមិននៅអារីសក៏បានសួរវ៉ាឡេតថានាងបានហាមមិនឲ្យនាងផ្ញើសម្បត្តិទៅទេហើយដើម្បីក៏នាងនៅតែផ្ញើទៅទៀតវ៉ាឡេតក៏បានតបថានាងគ្រាន់តែធ្វើតាមទូននទីប៉ុណ្ណោះតើហេតុផលអ្វីបានជាអារីសហាមមិនឲ្យនាងផ្ញើទៅអារីសបាននិយាយថានាងមិនចង់ឃើញមុខគេទៀតទេក៏ព្រោះតែគាត់បានបដិសេធនាងវ៉ាឡេតក៏បានសួរថានាងបានព្យាយាមចង់នៅក្បែរគេក៏ប៉ុន្តែត្រូវបានគេបដិសេធនាងបានបង្ហាញពីក្តីស្រឡាញ់របស់ខ្លួនក៏ប៉ុន្តែគេមិនទទួលយកតែពិតមែនណាឬទេអារីសក៏បានតបថាគឺត្រឹមត្រូវហើយរួចនាងក៏ទន់ជង្គង់អង្គុយយំពេលរាត្រីអារីសមិនព្រមចេញមកក្រៅញ៉ាំអ្វីទៅទៅសោះគ្រួសាររបស់នាងក៏បានសួរវ៉ាឡេតហើយនាងក៏បានប្រាប់នូវការពិតទាំងអស់ម្ដាយរបស់នាងបានលួងលោមនាងនៅបាននិយាយថានាងនៅមានបារម្ភល្អៗជាច្រើនទៀតលើពេលទាំងអស់នេះអារីសក៏បានចេញមកក្រៅនៅបានសួរទៅកាន់វ៉ាឡេតថាតើនាងគឺជាអ្នកប្រាប់រឿងរ៉ាវទាំងអស់នេះទៅពួកគាត់មែនទេវ៉ាឡេតក៏បានតបវិញថានាងមិនមានអ្វីត្រូវលាក់បាំងអំពីគ្រួសាររបស់អារីសនោះទេអារីសក៏បានតបវិញថាវាមិនមែនបែបនោះទេតើនាងពិតជាមិនយល់អំពីអារម្មណ៍របស់មនុស្សពិតមែនឬទេវ៉ាឡេតក៏បានទោះហើយក៏បាននិយាយថាខ្ញុំគិតថាពេលនេះខ្ញុំទៅទៅយល់បានបន្តិចប៉ុណ្ណោះក៏ប៉ុន្តែអារម្មណ៍របស់មនុស្សគឺពិតជាស្មុគស្មាញខ្លាំងណាស់មិនមែនមនុស្សទាំងអស់សុទ្ធតែបញ្ចូលអារម្មណ៍របស់គេទៅតាមពាក្យសម្ដីទាំងអស់នោះទេអ្នកខ្លះនិយាយផ្ទុយនិងមិនស្មោះត្រង់ខ្ញុំពិតជាមិនអាចយល់ទាំងអស់នោះទេខ្ញុំពិតជាសំទោសខ្លាំងណាស់អារីសបានសោកគំហឹងនឹងបានតបវិញថានាងមិនចាំបាច់សំទោសនោះទេខ្ញុំនឹងថានាងមានបំណងល្អខ្ញុំកាលពីមុនក៏ធ្លាប់បញ្យល់អំពីអារម្មណ៍របស់មនុស្សដូចគ្នារួចក៏បាននិយាយអំពីរឿងរ៉ាវរបស់នាងជាមួយនឹងអ៊ីមុនតើបាននិយាយថាពួកគេទាំងពីរនាក់គឺជាមិត្តភក្តិនឹងគ្នាតាំងពីតូចហើយនាងក៏បានលួចស្រឡាញ់គេតាំងពីយូរផងដែររហូតដល់ថ្ងៃបញ្ចប់ការសិក្សានាងក៏បានប្រាប់ទៅលើអ៊ីមុនថានាងស្រឡាញ់គាត់ក៏ប៉ុន្តែក៏បាច់ជាតបមកវិញថាគាត់ចាត់ទុកនាងគឺត្រឹមតែជាមិត្តភក្តិធម្មតាប៉ុណ្ណោះដោយមិនអាចទទួលយកបាននាងក៏សម្រេចចិត្តចាកចេញពីភូមិទៅកាន់ទីក្រុង Laiden ដើម្បីធ្វើជាអ្នកសរសេរសមុទ្រទោះបីជានាងដឹងថាការងារមួយនេះមិនស័ក្តិសមនឹងនាងក៏ដោយក៏នាងនៅតែខិតខំធ្វើវាដដែលវ៉ាឡេតក៏បានតបមកវិញថាមើលទៅពាក្យខ្ញុំស្រឡាញ់អ្នកគឺត្រូវការភាពក្លាហានខ្លាំងណាស់ទើបបាននិយាយវាបានតែពេលដែរគឺបឺតនិយាយពាក្យទាំងអស់នេះមកកាន់នាងតើគាត់មានអារម្មណ៍ដូចគ្នាដែរឬទេអារីសក៏បានសួរថាតើគាត់ជានរណាវ៉ាឡេតក៏បានតបវិញថាគាត់គឺជាមេបញ្ជាការរបស់នាងហើយក៏ជាមនុស្សម្នាក់ដែលបាននិយាយពាក្យថាខ្ញុំស្រឡាញ់អ្នកមកកាន់នាងនឹងជាមូលហេតុដែលនាងចង់ធ្វើជាអ្នកសរសេរសម្បត្តិដោយសារតែនាងចង់យកអំពីអត្តន័យនៃពាក្យមួយឃ្លានេះអារីសក៏បានគិតនៅក្នុងចិត្តថាពេលនេះនាងចាប់ផ្ដើមយល់អំពីវ៉ាឡេតបន្តិចហើយលោករស្នេហ៍ត្រីដែលបានចូលមកជីវិតនាងខណៈពេលដែលនាងមិនយល់អ្វីសោះនឹងបានបង្ហាញអំពីក្តីស្រឡាញ់ហើយពេលនេះនាងកំពុងទស្សនារកការពិតអំពីវាដោយប្រើវិធីរបស់នាងអារីសក៏បានឲ្យវ៉ាឡេតធ្វើការទៅសេះសម្បត្តិទៅសុំទោសអ្នកគ្រប់គ្នាក៏ដូចជាគ្រួសាររបស់នាងផងដែរមុនពេលធ្វើដំណើរឪពុកម្ដាយរបស់អារីសក៏បានឲ្យផ្កាម្យ៉ាងមកកាន់នាងតាមផ្លូវវ៉ាឡេតក៏បានសួរថានេះគឺជាផ្កាអ្វីអារីសក៏បានតបមកវិញថាផ្កានេះឈ្មោះថាអារីសដោយសារតែនាងកាត់ចំថ្ងៃផ្កានេះរីកទៅគ្រួសាររបស់នាងបានយកឈ្មោះផ្កាមួយនេះមកដាក់ឲ្យនាងនៅពេលនោះវ៉ាឡេតក៏បាននឹកឃើញការដែលគឺបឺតមកដាក់ឈ្មោះឲ្យនាងតាមរយៈផ្កាវ៉ាឡេតនឹងបានសង្ឃឹមថាថ្ងៃអនាគតនាងនឹងក្លាយទៅជានារីដែលគួរឲ្យស្រឡាញ់ម្នាក់ដូចជាផ្កាទាំងនោះនឹងបាននិយាយថានាងមិនមែនជាឧបករណ៍នោះទេតែនាងគឺជាមនុស្សម្នាក់ដែលស័ក្តិសមជាមួយនឹងឈ្មោះមួយនេះដែលមានការស្នើសុំអំពីយូធាវ៉ាឡេតក៏ត្រូវបានបញ្ជូនទៅព្រះរាជាណាចក្រត្រូសែលដើម្បីជួយព្រះនាងឡតឆាអាចឡំដើម្បីជួយព្រះនាងឆាឡូឡេតក្នុងការទៅសេះសមុទ្រស្នេហាឆ្លងឆ្លងជាមួយនឹងប្រម្ចាស់ដៃមិននៃព្រះរាជាណាចក្រភ្លូកលដោយសារតែប្រទេសទាំងពីរនេះគឺធ្លាប់ទៅជាសត្រូវនឹងគ្នាដូច្នេះហើយការដែលរៀបអភិសេកមួយនេះគឺដើម្បីជាចំណងមិត្តភាពរវាងពួកគេបន្ទាប់ពីបានចូលជួបជាមួយនឹងព្រះនាងហើយទ្រង់ក៏មានការចាប់អារម្មណ៍ទៅលើវ៉ាឡេតយ៉ាងខ្លាំងដោយសារតែនាងមើលមកគឺប្រៀបដូចជាមនុស្សយន្តអញ្ចឹងហើយទ្រង់ក៏បានសួរអំពីអាយុរបស់វ៉ាឡេតហើយនាងក៏បានតបមកវិញថានាងមិនដឹងនោះទេក៏ព្រោះតែនាងមិនដឹងថាថ្ងៃកំណើតរបស់ខ្លួនថ្ងៃណានោះទេក៏ប៉ុន្តែបើតាមការស្មាននាងមានអាយុប្រហែលជា14ឆ្នាំលើបែបនេះព្រះនាងក៏បានសុំទោសទៅកាន់វ៉ាឡេតហើយក៏បានសួរនាងថាតើនាងព្រមទទួលយកការសុំទោសពីត្រង់ណាឬទេហើយវ៉ាឡេតក៏បានតបវិញថាត្រង់មិនបាច់សុំទោសនោះទេតែមានបញ្ហាអ្វីជាមួយនឹងអាយុរបស់ខ្ញុំមែនទេ
ព្រះនាងទ្រង់ក៏បានតបមកវិញថាទ្រង់គ្រាន់តែចង់បានដំណោះស្រាយខ្លះអំពីមនុស្សដែលមានអាយុប្រហាក់ប្រហែលទ្រង់ប៉ុណ្ណោះព្រះនាងក៏បានសួរថាតើស្នេហាដែលខុសអាយុគឺថាស័ក្តិសមដែរឬទេ Violet ក៏បានតបវិញថានាងមិនធ្លាប់ឆ្លងកាត់នៅរឿងស្នេហានោះទេក៏ប៉ុន្តែបើតាមការអានសៀវភៅខ្លះខ្លះអាយុមិនមែនជាបញ្ហាសម្រាប់គូស្នេហ៍នោះទេព្រះនាងក៏បានសួរទៀតថាចុះបើស្នេហាមួយនេះវាខុសគ្នារហូតដល់10ឆ្នាំនោះអ្នកបម្រើរបស់ព្រះនាងក៏បាននិយាយថាព្រះអង្គម្ចាស់គឺមានអាយុ24ឆ្នាំ Violet ក៏បានតបវិញថានេះមិនមែនជាបញ្ហាព្រះនាងក៏បានសួរទៀតថាចុះបើវាមិនមែនជាក្តីស្រឡាញ់វិញមកដល់សំណួរនេះវាឡាក៏កែនិយាយមិនចេញហើយក៏បានតបវិញថាពាក្យថាស្រឡាញ់គឺកំពុងតែកៀងក្នុងខ្លួនរបស់នាងនិងកំពុងតែស្វែងរកចម្លើយដូចគ្នាព្រះនាងក៏បានខឹងនិងនិយាយទៅកាន់នាងថាតើនាងកើតអីតើជីវិតរបស់អ្នកកន្លងមកបានជួបរឿងអ្វីខ្លះហេតុអ្វីបានជាពេលនាងនិយាយដូចជាគ្មានមនុស្សចេតនាអ្វីសោះអញ្ចឹងវ៉ាឡាតក៏បានសំពើព្រះនាងបន្តិចរួចក៏បានទះមុខរបស់ខ្លួនឯងនិងទាញថ្ពាល់ដើម្បីមុខរបស់នាងញញឹមដែលឃើញបែបនេះព្រះនាងក៏លែងមានពាក្យអ្វីនិយាយតទៅទៀតក្រោយពេលដែលទៅសេះសមុទ្រចប់ហើយនាងក៏បានឲ្យព្រះនាងអានរួចក៏បានផ្ញើទៅកាន់ព្រះអង្គម្ចាស់សមុទ្រស្នេហាវាចាផ្ដោះផ្ដងស្នេហាអូនបងរបស់វ៉ាឡាតក៏បានធ្វើការផ្សព្វផ្សាយទូទាំងប្រទេសមិនយូរប៉ុន្មានព្រះអង្គម្ចាស់ក៏តបសមុទ្រមកវិញដែលរួមជាមួយនឹងពាក្យផ្អែមល្ហែមជាច្រើនសមុទ្ររបស់ទ្រង់ក៏ត្រូវបានអានទីសាធារណៈដល់ប្រជាជនទូទាំងប្រទេសទោះបីជាសមុទ្ររបស់អង្គម្ចាស់តបមកល្អយ៉ាងណាក៏ព្រះនាងទ្រង់មិនសប្បាយចិត្តដូចគ្នាតែនាងដឹងថាសម្បត្តិមួយនេះគឺមិនបានទៅសេចចេញពីអារម្មណ៍របស់ទ្រង់នោះទេដោយសម្បត្តិមួយនេះគឺបានទៅសេចចេញពីអ្នកទៅសេសម្បត្តិរបស់ព្រះអង្គម្ចាស់ដូចគ្នាហើយព្រះនាងក៏បានដឹងថាទ្រង់គឺរវល់ខ្លាំងណាស់ដូច្នេះទ្រង់មិនមានពេលទៅសេឬក៏អាចសម្បត្តិនោះទេខណៈពេលដែលនៅតែពីរនាក់ព្រះនាងក៏បានប្រាប់ថាកាលដែលនាងនៅអាយុ10ឆ្នាំគេក៏បានរៀបចំពិធីគូកំណត់ឲ្យទ្រង់សម្រាប់ត្រកូលរាជវង្សពិធីរៀបការគឺត្រូវរៀបចំតាំងពីអាយុ10ឆ្នាំដោយសារតអ្នកចូលរួមក្នុងពិធីគូកំណើតមួយនេះគឺគិតតែអំពីការរៀបអភិសាររបស់ទ្រង់ដូច្នេះហើយព្រះនាងមានអារម្មណ៍ថាមិនមានអ្នកណាម្នាក់ចូលមកអបអរពិធីគូកំណើតរបស់ទ្រង់នោះទេដោយមិនសប្បាយចិត្តព្រះនាងទ្រង់ក៏បានរត់ទៅយំនៅខាងក្រៅហើយក៏បានជួបជាមួយនឹងព្រះម្ចាស់ជាហេតុធ្វើឲ្យនាងលង់ស្រឡាញ់គាត់បន្ទាប់ពីបញ្ចប់សង្គ្រាមនគរទាំងពីរក៏បានធ្វើការចរចាគ្នាហើយក៏បានលើកយកការរៀបអភិសាទមួយនេះដើម្បីធ្វើជាចំណងមិត្តភាពក្រោយពីដឹងថាទ្រង់ទៅរៀបអភិសាទជាមួយនឹងព្រះម្ចាស់ព្រះនាងក៏បានធ្វើការសិក្សារៀនសូត្រដើម្បីធ្វើឲ្យខ្លួនស័ក្តិសមជាមួយនឹងទ្រង់ក៏ប៉ុន្តែព្រះនាងនិងព្រះអង្គម្ចាស់គឺបានជួបគ្នាតែម្ដងប៉ុណ្ណោះតើព្រះអង្គម្ចាស់អាចទទួលយកក្មេងស្រីម្នាក់នេះដែរឬទេព្រះនាងទ្រង់ចង់ដឹងពីអារម្មណ៍ពិតរបស់ព្រះអង្គម្ចាស់ខ្លាំងណាស់តើហេតុតែចង់ជួយព្រះនាងវ៉ាឡាតក៏បានទៅចរចាជាមួយនឹងអ្នកទៅសេះសមុទ្ររបស់ព្រះអង្គម្ចាស់ដែលឲ្យទ្រង់ទាំងពីរធ្វើការឆ្លើយឆ្លងគ្នាដោយផ្ទាល់វិញសមុទ្រទៅសេះដៃរបស់ព្រះនាងក៏បានរំលឹកអំពីការជួបគ្នាដំបូងរវាងព្រះនាងនិងព្រះអង្គម្ចាស់ព្រះនាងនៅតែចងចាំអំពីសម្លេងរបស់ព្រះអង្គចងចាំអំពីសម្លេងសើចរបស់ទ្រង់ដែលបានសើចទៅលើព្រះនាងហើយនឹងគិតថាព្រះអង្គម្ចាស់គឺជាបរិសុទ្ធដ៏ល្អម្នាក់ព្រះអង្គម្ចាស់ក៏បានតបវិញថាទ្រង់បានសើចក៏ព្រោះតែព្រះនាងដែលគួរឲ្យស្រឡាញ់ដូចជានាងបែរជាត្រូវមកអង្គុយយំបែបនេះទោះបីជាទ្រង់មានឈ្មោះជាព្រះអង្គម្ចាស់ក៏ប៉ុន្តែទ្រង់មិនមែនជាបរិសុទ្ធល្អដោយព្រះនាងគិតនោះទេពួកយើងទាំងពីរនាក់បានជួបគ្នាតែម្ដងទ្រង់មិនដឹងថាព្រះនាងជាមនុស្សបែបណានោះទេព្រះនាងបានតបវិញថានាងគឺគ្រាន់តែជាក្មេងស្រីដែលប្រកាយយំនិងជើឆាម្នាក់ប៉ុណ្ណោះខ្ញុំមិនមែនជានារីដែលធ្វើអ្នកឆ្លូងវែងនោះទេសមុទ្រសាសងរវាងទ្រង់ទាំងពីរក៏បានខ្លាចជារឿងដែលគួរឲ្យចាប់អារម្មណ៍នៅទូទាំងប្រទេសព្រះម្ចាស់ក៏បានតបវិញថាខ្ញុំក៏មានប្អូនស្រីហើយក៏ធ្លាប់ជាកូនក្មេងដូចគ្នាខ្ញុំមិនមែនជាបរិសុទ្ធអស្ចារ្យអ្វីនោះទេហើយក៏មិនមែនជាបរិសុទ្ធដែលធ្វើឲ្យនាងឆ្លូងវែងដូចគ្នាព្រះនាងក៏បានតបវិញថាវាមិនពិតនោះទេព្រោះនាងបានលងស្រឡាញ់ទ្រង់មកទៅហើយព្រះម្ចាស់ក៏បានសួរថាក៏ព្រោះតែសម្បត្តិដំបូងដែលខ្ញុំផ្ញើទៅនោះមិនមែនខ្ញុំជាអ្នកទៅសេនោះទេគឺជាអ្នកទៅសេសម្បត្តិរបស់ខ្ញុំជាអ្នកផ្ញើទៅព្រះនាងក៏បានតបវិញថាមិនមែនជាបរិសនៅក្នុងសម្បត្តិនោះទេក៏ប៉ុន្តែគឺជាបរិសដែលបានងងាយក្បាលខ្ញុំកាលពី4ឆ្នាំមុននៅក្នុងរាត្រីប្រចាំពេញវងព្រះម្ចាស់ក៏បានសួរទៀតថាហេតុអ្វីក៏ព្រោះតែខ្ញុំបានឲ្យនាងកោយស្មាបានម្ដងព្រះនាងក៏បានតបវិញថាទោះបីវាបានតែម្ដងមែនតែនេះគឺជាការចងចាំមួយដែលមិនអាចបំភ្លេចបានព្រះម្ចាស់ក៏បានតបវិញថាទ្រង់គឺជាមនុស្សម្នាក់ដែលមិនយល់ពីអារម្មណ៍របស់មនុស្សស្រីគាត់ចូលចិត្តការបរបាញ់និងធ្វើអ្វីផ្សេងទៀតហើយក៏អាចទុកព្រះនាងចោលខ្ញុំដឹងថាខ្ញុំធ្វើឲ្យនាងឈឺចាប់ហើយនឹងអន់ចិត្តក៏ប៉ុន្តែខ្ញុំសង្ឃឹមថាព្រះនាងអាចរកបានបរិសុទ្ធដែលល្អជាងខ្ញុំព្រះនាងក៏បានតបវិញថាចុះបើខ្ញុំសួរព្រះអង្គថាតើធ្វើឲ្យម៉េចទើបអាចខ្លះជាបរិសុទ្ធល្អបានសង្ហាមានទ្រព្យសម្បត្តិសម្រាប់ខ្ញុំបរិសុទ្ធដែលល្អគឺជាមនុស្សម្នាក់ដែលសុខចិត្តធ្វើជាខ្លួនឯងរស់នៅជាមួយខ្ញុំដូចឯមិនជាឧទាហរណ៍បរិសុទ្ធជាច្រើនបានលើកដំណើតម្លៃរបស់ខ្លួនឯងមានតែព្រះអង្គម្ចាស់ម្នាក់ប៉ុណ្ណោះដែលបាននិយាយថាខ្លួនឯងមិនល្អកុំនិយាយឲ្យសោឲ្យមិនមួយទៀតបើត្រង់ជួយចិត្តបបបាញ់ខ្ញុំអាចទៅជាមួយនឹងត្រង់បានកុំមើលងាយព្រះនាងរបស់ត្រូសែលអត់សោះក្រោយពេលទៅសេចចប់ព្រះនាងបែរជាស្ដាយក្រោយនឹងនិយាយថាមិនគួរណាទៅសេចពីទាំងអស់នេះសោះពេលនោះសមុទ្ររបស់ព្រះម្ចាស់ក៏បានមកដល់នឹងបានណាព្រះនាងជួបគ្នានៅក្នុងកន្លែងដែលត្រង់ទាំងពីរជួបគ្នាដំបូង
ពេលបានជួបគ្នាហើយប្រងម្ចាស់ក៏បាននិយាយថាទ្រង់បានរកឃើញនារីល្អម្នាក់ហើយរួចក៏បានសុំព្រះនាងរៀបការពិធីរៀបអភិសេកក៏បានមកដល់ព្រះនាងក៏បានរៀបការជាមួយនឹងមនុស្សដែលទ្រង់ស្រឡាញ់ហើយនគរទាំងពីរក៏លែងមានសង្គ្រាមគ្នាតទៅទៀត Violet ក៏បានត្រឡប់មកទីក្រុង Lyden វិញរួចក៏បន្តធ្វើការងាររបស់នាងទៀត Violet និង Memory ដូចជាច្រើនអ្នកទៀតដែលក្នុងនោះមានទាំងមិត្តភ័ក្តិដែលរៀននៅសាលាជាមួយនាងក៏ដូចជា Lucilia ផងដែរត្រូវបានបញ្ជូនទៅការិយាល័យកណ្ដាលតារាសាស្ត្រមួយកន្លែងដើម្បីធ្វើការចម្លងនៅសភៅកម្រមួយចំនួន Violet ក៏ត្រូវឲ្យចាប់ដៃគូជាមួយនឹងបារម្ភម្នាក់នាមឈ្មោះថា Leon ដែលជាមនុស្សម្នាក់មិនចូលចិត្ត Memory ដូចក៏ដូចជា Violet ផងដែរសភៅដំបងរបស់ពួកគេគឺនិយាយអំពីផ្កាយដ៏កន្ទុយមួយដែលបង្ហាញខ្លួនរៀងរាល់200ឆ្នាំម្ដងការងារដំបងរបស់ពួកគេធ្វើដោយរលូនដោយសារតែការសរសេរយ៉ាងឆាប់រហ័សរបស់ Violet ពេលរាត្រីបានមកដល់ Leon ក៏បានជួប Violet ហើយក៏បានសួរនាងថាហេតុអ្វីក៏នាងដូចជាគ្មានបញ្ហាអ្វីសោះបន្ទាប់ពីសរសេរបានច្រើនយ៉ាងនេះហើយក៏បានតបវិញថាវាមិនអស់កម្លាំងដូចជាការធ្វើដំណើរនោះទេនេះគឺជាការងាររបស់ Memory ដូដែលត្រូវធ្វើដំណើរគ្រប់ពេលវេលាគ្រប់ទីកន្លែងទៅកាន់កន្លែងដែលអតិថិជនត្រូវការពីច្រើនយើងធ្វើដំណើរគ្រប់ទីកន្លែងជាមួយនឹងវ៉ាលីនៅក្នុងដៃ Leon ក៏បានសួរទៀតថាហើយអ្វីបានជាត្រូវធ្វើការងារដ៏លំបាកទាំងនេះ Violet ក៏បានតបថាព្រោះនេះគឺជាការងារមួយដែលនាងអាចធ្វើបានដំបូងខ្ញុំគិតថានេះជាបេសកកម្មមួយតែក្រោយមកការងារមួយនេះបានធ្វើឲ្យខ្ញុំយល់ពីអារម្មណ៍និងបំណងប្រាថ្នារបស់អតិថិជនឬក៏អាចផ្លាស់ប្ដូរក្នុងកំណត់តាមអ្នកនិពន្ធពីថ្ងៃតាមវិធីមួយនេះឬក៏ច្រើនទៀតនេះគឺជារឿងពិសេសនិងអស្ចារ្យមួយតែខ្ញុំពិតជាស័ក្តិសមនឹងទទួលការងារដ៏អស្ចារ្យបែបនេះមែនទេស្អែកថ្ងៃថ្មីគណៈពេទ្យនៅកំពង់ស្វាយរកសុភៅក៏មានបរិភព2-3នាក់បានមកនិយាយទៅកាន់ Violet ថានារីដែលគួរឲ្យស្រឡាញ់ដូចជានាងមិនគួរណាមានដៃគូជាមួយនឹង Leon នោះទេគេគឺជាក្មេងកំព្រាម្នាក់បើសិនជាគ្មានប្រាក់ឧបត្ថម្ភនោះទេគេច្បាស់ជាមិនអាចធ្វើការនៅទីនេះនោះទេ Violet ក៏បានតបថាខ្ញុំក៏ជាក្មេងកំព្រាដូចគ្នាខ្ញុំមិនបានរស់នៅក្នុងជីវិតសុខស្រួលដូចជាអ្នកបានគិតនោះទេខ្ញុំទៅតែបានរៀនអាននិងសរសេរក្នុងរយៈពេលប្រមាណឆ្នាំនេះប៉ុណ្ណោះបើសិនជាការចាក់កំណត់ឬក៏ការរីកធំធាត់របស់នារីម្នាក់អាចកំណត់សិទ្ធិរបស់ពួកគេនិយាយទៅកាន់តាមម្នាក់បានដូច្នេះហើយខ្ញុំយល់ថាអ្នកគាត់ទៅនៅឆ្ងាយពីខ្ញុំបន្តិចទៅពួកគេក៏បាននិយាយថាមិនដូចគ្នានោះទេព្រោះម្ដាយរបស់គេ Violet ក៏បាននិយាយកាត់ថាខ្ញុំមិនដែលបានជួបមុខឪពុកម្ដាយរបស់ខ្ញុំនោះទេពួកគេក៏បានសួរនាងថានាងកាពី Leon ក៏ប្រទាននាងគឺជាដៃគូគ្នាមែនទេ Violet ក៏បានតបថាខ្ញុំគ្រាន់តែនិយាយការពិតប៉ុណ្ណោះតែហេតុតែញ៉ែ Violet មិនបានពួកគេក៏បាននាំគ្នា Vote Surrender បាត់ទៅដោយសារតែសម្ដីរបស់ Violet បានធ្វើឲ្យគេមានចិត្តលង់ស្រឡាញ់ទៅលើនាងដោយសារតែនៅសល់ពេលប្រមាណថ្ងៃទៀត Leon ក៏បានណាត់ Violet ឲ្យទៅមើលផ្កាយដ៏កន្ទុយនៅលើកំពូលការិយាល័យជាមួយគ្នាហើយ Violet ក៏បានយល់ព្រមហើយអៀនក៏អៀននោះហើយមិនបាញ់ច្បាច់គ្នាហ្នឹងអញនោះបាយឡយបាយឡញុយបាយឡយអឺនោះបាយខ្ទេចបាត់នំប៉័ងពេលត្រីមើលផ្កាយដ៏កន្ទុយក៏បានមកដល់មនុស្សជាច្រើនបានរង់ចាំមើលព្រោះហេតុការណ៍មួយនេះ200ឆ្នាំក្រោយទៅមានម្ដងទៀតគណៈពេលដែលកំពុងនៅទៅពីនេះ Leon ក៏បានប្រកាសពិតអំពីគ្រួសាររបស់គេដែលឪពុករបស់ខ្លួនគឺជាអ្នកប្រាជ្ញម្នាក់ដែលបានបាត់ខ្លួនក្នុងបេសកកម្មហើយម្ដាយរបស់គេក៏បានចាក់ចេញទៅតាមរកឪពុករបស់ខ្លួនដែលសន្យាថាគាត់នឹងត្រឡប់មកវិញជាមួយគ្នាហើយឡាក៏បានសួរថាតាមម្ដាយរបស់អ្នកមានន័យណាសម្រាប់អ្នកមែនទេ Leon បានឆ្លើយថាត្រូវហើយចុះអ្នកវិញValet ក៏បាននិយាយថានេះមានបរិសម្នាក់ដែលមើលថែនាងជាយូរមកហើយក៏ប៉ុន្តែពេលនេះពួកយើងត្រូវឃ្លាតពីគ្នា Leon ក៏បានសួរទៀតថាតើអ្នកឯកាដែរឬទេនៅពេលដែលគ្មានគេនៅក្បែរ Valet ក៏បានតបវិញថានេះមិនយល់អ្វីថាជាភាពឯកានោះទេទោះបីជាខ្ញុំមានអារម្មណ៍បែបណាក៏ខ្ញុំមិនដឹងថានេះគឺជាអារម្មណ៍អ្វីដែរ Leon ក៏បានសួរទៀតថាតើអ្នកធ្លាប់គិតអំពីគាត់ដែរឬទេវ៉ាឡាក៏បានតបវិញថានាងគឺតែតែគិតអំពីគាត់គ្រប់ពេលតែនាងមានអារម្មណ៍ថាបេះដូងកំពុងតែជិះចាប់ចាប់តាំងពីថ្ងៃបែកគ្នាដែរឬទេនឹងហើយគឺជាភាពឯកាវ៉ាឡាក៏បាននិយាយអញ្ចឹងមានន័យថាព្រោះតែខ្ញុំនៅឆ្ងាយពីគាត់ទើបធ្វើឲ្យខ្ញុំមានអារម្មណ៍ឯកាលីអនក៏បានសួរទៀតថាចុះបើសិនជានាងឮដំណឹងថាគាត់កំពុងតែមានគ្រោះថ្នាក់តែនាងអាចចោលការងារទៅជួយគាត់ដែរឬទេវ៉ាឡាក៏បានតបថាទោះជាមានរឿងអ្វីក៏ដោយនាងនឹងទៅជួយគេគាត់គឺជាប្រភពលោកសម្រាប់ខ្ញុំខ្ញុំស្ម័គ្រស្លាប់ក៏មិនចង់បាត់បង់គាត់ដែរលីអនក៏បានភ្ញាក់ផ្អើលយ៉ាងខ្លាំងស្ទើរតែមិនជឿថានាងអាចនិយាយពាក្យទាំងនេះបានហើយគេក៏បាននិយាយទៀតថាក៏ព្រោះតែនាងស្រឡាញ់មកដល់ពេលនេះវ៉ាឡាក៏បានកាត់សម្ដីក៏ព្រោះតែផ្កាយដ៏កន្ទុយបានបង្ហាញខ្លួនហើយលីអនក៏បានសម្បាជិតយ៉ាងខ្លាំងព្រោះគេមិនដឹងថាពេញមួយជីវិតរបស់គេអាចមិនឃើញវាម្ដងទៀតដែរឬអត់ទេនៅថ្ងៃបញ្ចប់ការងារលីអនក៏បានជួបដំណើរ Violet ហើយក៏បាននិយាយថាគេនឹងសាកល្បងដើរចេញពីទីនេះដើម្បីធ្វើដំណើរគ្រប់ទីកន្លែងដូចជា Violet ហើយក៏សង្ឃឹមថាថ្ងៃណាមួយគេអាចនឹងជួបនាងម្ដងទៀតក្រោយពីបានសរសេរសម្បត្តិជូនព្រះនាងហើយ Violet ក៏បានល្បីឈ្មោះយ៉ាងខ្លាំងថ្ងៃនេះនាងត្រូវទៅធ្វើជាជំនួយការរបស់អ្នកនិពន្ធម្នាក់ដែលមានឈ្មោះថា
Oscar Wenster ដើម្បីជួយគាត់ទៅសេនសិទ្ធិរឿងថ្មីរបស់គាត់នៅពេលដែលនាងទៅដល់គាត់ក៏បានខ្លាចជាជនប្រមឹកម្នាក់ទៅហើយហើយឥឡូវក៏បានសួររកសម្ភារៈធ្វើការក៏ប៉ុន្តែគាត់បានជានិយាយថាមិនដឹងនោះទេឬក៏ឲ្យនាងទៅទិញវាវ៉ាឡេតក៏បានតបវិញថានាងគឺជាអ្នកទៅសេសម្បត្តិមិនមែនជាអ្នកបម្រើនោះទេក៏ប៉ុន្តែដោយសារតែឃើញភាពស្រវឹងរបស់គាត់នាងក៏សម្រេចចិត្តទៅទិញវាវ៉ាឡេតនាងក៏បានទិញសម្ភារៈធ្វើការក៏ដូចជាទិញម្ហូបផងដែរក៏ប៉ុន្តែនាងព្រឺដូចជាកូនពៅអញ្ចឹងអត់ចេះសម័យទៅជាពុកទាអូស្ការបានឃើញបែបនេះក៏បានមកបង្រៀននាងពេលព្រឹកបានមកដល់ពួកគេក៏បានចាប់ផ្ដើមការសរសេររបស់ពួកគេដែលសាច់រឿងគឺនិយាយអំពីក្មេងស្រីម្នាក់ដែលជាយុទ្ធសាស្ត្រក៏ប៉ុន្តែនាងត្រូវឃ្លាតឆ្ងាយអំពីផ្ទះនិងឪពុករបស់នាងវ៉ាឡេតក៏បានសួរអំពីចុងបញ្ចប់នៃរឿងក៏ប៉ុន្តែអូស្ការមិនដឹងថាត្រូវបញ្ចប់រឿងនេះបែបណានោះទេរួចហើយក៏បានដើរចេញមកខាងក្រៅឈោមើលទឹកបឹងនៅខាងមុខផ្ទះវ៉ាឡេតក៏បានរកឃើញនៅវត្ថុមួយហើយក៏បានសួរគាត់ថានេះគឺជាអ្វីលោកអូស្ការក៏បានឆ្លើយតបវិញថានេះគឺគ្រាន់តែជាផារ៉ាសល់មួយប៉ុណ្ណោះខ្ញុំសុំនិយាយថាហៅនៅហៅតែឆាត់ប្រយទៅព្រោះអីផារ៉ាសល់នឹងជាមួយនឹងឆាត់គឺស្រដៀងគ្នាក៏ប៉ុន្តែដោយសារតែផារ៉ាសល់នឹងគឺខ្ញុំមិនដឹងថានៅភាសាខ្មែរយើងហៅថាអីអញ្ចឹងក៏ខ្ញុំសន្យាចិត្តថាហៅវាឆាត់តែម្ដងហើយលោកអូស្ការក៏បាននិយាយថាក៏ចង់សម្រាកបន្តិចខណៈពេលដែលកំពុងតែសម្រាកគាត់ក៏បានឃើញវ៉ាឡេតបានប្រើប្រាស់ឆាត់មួយនោះជាហេតុធ្វើឲ្យគាត់ខឹងយ៉ាងខ្លាំងក៏បានចុះមកខាងក្រោមរួចក៏បានវាយទម្លាក់ឆាត់មួយនេះហើយក៏ដេញវ៉ាឡេតចេញទៅវ៉ាឡេតក៏បានតបវិញថាបើសិនជានាងចាក់ចេញទៅនៅសាច់រឿងមួយនេះនឹងមិនបានបញ្ចប់នោះទេហើយសាច់រឿងរបស់អូលីវៀនឹងមិនអាចឈានដល់ដោយការប៉ាន់ស្មាននោះឡើយលោកអូស្ការតើលោកកំពុងតែមានអ្វីកំពុងលាក់ទុកនៅក្នុងមេដងមែនឬទេក៏ប៉ុន្តែដោយសារតែខ្ញុំគ្មានសមត្ថភាពយល់អំពីវាហើយខ្ញុំសុំទោសលោកអូស្ការក៏បានតបវិញថាពេលនេះខ្ញុំមិនអាចទៅសេបានទៀតនោះទេក្រោយពីខ្ញុំដឹងអំពីរឿងទាំងអស់នេះខ្ញុំក៏បានសម្រេចចិត្តកែប្រែវាហើយក៏បានសម្រេចចិត្តថានៅបញ្ចប់នូវសាច់រឿងមួយនេះគឺជាសាច់រឿងដែលខ្ញុំបានប្រាប់នាងសាច់រឿងរបស់អូលីវៀអូលីវៀគឺជាកូនស្រីរបស់ខ្ញុំនៅពេលដែលប្រពន្ធរបស់ខ្ញុំបានចាក់ចេញទៅដោយសារតែជំងឺខ្ញុំនិងនាងក៏បានផ្លាស់ប្ដូរមកនៅទីនេះដែលជាផ្ទះសម្រាប់សម្រាករដូវក្តៅខ្ញុំដឹងថានាងមានអារម្មណ៍ឯកានៅពេលដែលគ្មានម្ដាយរបស់នាងក៏ប៉ុន្តែនាងមិនដែលបានបញ្ចេញវាមកក្រៅនោះទេជាការពិតណាស់នាងគឺតែតែជួយខ្ញុំឲ្យមានអារម្មណ៍ធ្វើការហើយវត្ថុសំណាក់ចិត្តរបស់នាងគឺជាឆ័ត្រមួយនេះដែលនាងគឺតែតែយកវាមកបាក់នៅមុខបឹងមួយនេះហើយនាងគឺមានក្តីសម្បត្តិមួយថាថ្ងៃណាមួយនាងចង់ប្រើប្រាស់ឆ័ត្រមួយនេះដើម្បីហោះរំលងបឹងនិងជន់ស្លឹកឈើដែលអណ្ដែតនៅលើទឹកក៏ប៉ុន្តែនាងបែរជាមានជំងឺមិនអាចព្យាបាលបាននៅថ្ងៃដែលនាងបានចាក់ចេញទៅខ្ញុំក៏អស់ក្តីសង្ឃឹមនៅក្នុងជីវិតខ្ញុំមិនដឹងថានឹងមានវត្ថុសំណាក់ចិត្តរបស់ខ្ញុំប្រមាណទៀតនោះទេដែលព្រះនឹងយកវាចាក់ចេញពីខ្ញុំវ៉ាឡេតក៏បាននិយាយខ្ញុំមិនដឹងថាការបែកគ្នាជាមួយនឹងមនុស្សជាទីស្រឡាញ់ហើយមិនអាចបានជួបគ្នាម្ដងទៀតវាឈឺចាប់បែបនេះនោះទេក្រោយពីរឿងនេះបានបញ្ចប់អូស្ការក៏បានសុំទោសវ៉ាឡេតហើយក៏បាននិយាយថាគាត់នឹងបញ្ចប់នូវសាច់រឿងមួយនេះដោយឲ្យអូលីវៀជួបជាមួយនឹងឪពុករបស់នាងវិញទោះបីជាវាខុសគ្នាពីការពិតឆ្ងាយយ៉ាងណាក៏គាត់ចង់ឲ្យសាច់រឿងមួយនេះបញ្ចប់ដោយសុខចិត្តខណៈពេលដែលកំពុងតែសរសេរគាត់ក៏បានរត់នឹងមិនឃើញអំពីឈុតដែលត្រូវឲ្យអូលីវៀត្រឡប់មកវិញគាត់ក៏បានឲ្យវ៉ាឡេតប៉ះប្រាស់ឆាត់មួយនេះដើម្បីនឹកឃើញអំពីរូបរាងរបស់កូនស្រីហើយក៏បានឲ្យនាងសាកល្បងធ្វើតាមក្តីសប្បុរសរបស់អូលីវៀតែប៉ះប្រាស់ឆាត់មួយនេះដើម្បីហោះរំលងទឹកបឹងវ៉ាឡេតក៏បានធ្វើតាមហើយនាងពិតជាអាចហោះបានមែននឹងជន់ស្លឹកឈើដែលអណ្ដាតទៅលើទឹកខណៈពេលដែលវ៉ាឡេតកំពុងតែហោះនៅលើទឹកបឹងគាត់ក៏បាននឹកឃើញអំពីរូបរាងរបស់កូនស្រីហើយក៏បាននិយាយថាក៏ចង់ឲ្យនាងនៅមានជីវិតនិងរីកធំធាត់ក៏ប៉ុន្តែមិនដឹងថាក្តីសប្បុរសមួយនេះបានខ្លាចជាការពិតដែរឬអត់ទេក្រោយពីបញ្ចប់ការងាររួចហើយវ៉ាឡេតក៏ត្រូវត្រឡប់ទៅវិញលោកអូស្ការក៏បានឲ្យឆាត់មួយនេះទៅនាងវ៉ាឡេតក៏បាននិយាយថានាងគួរតែលោតទៅបានឆ្ងាយជាងនេះក៏ប៉ុន្តែលោកអូស្ការក៏បាននិយាយថាប៉ុណ្្នឹងគឺគ្រប់គ្រាន់ហើយព្រោះនាងបានបំពេញពាក្យសន្យាដែលកូនស្រីរបស់ខ្ញុំបានបន្សល់ទុកឲ្យឮពាក្យនេះភ្លាមវ៉ាឡេតក៏បានប្រែមុខទៅជាស្រពោនខណៈពេលដែលកំពុងទៅធ្វើដំណើរត្រឡប់មកវិញនាងក៏បាននឹកឃើញទៅដល់សំណៃរបស់ហតជិនដែលបាននិយាយថានាងកំពុងទៅធ្វើឲ្យខ្លួនឯងស្ថិតនៅក្នុងអណាតភ្លើងហើយនៅពេលនេះនាងក៏បានយកអំពីពាក្យសម្ដីទាំងអស់នោះហើយហើយក៏បាននឹកឃើញទៅដល់ពាក្យសម្ដីចុងក្រោយរបស់ Gilbert និងបាននិយាយថាតើអ្វីខ្ញុំធ្វើនេះគឺត្រូវដែរឬទេខ្ញុំដូចជាបានរៀបរៀងពួកគេមិនឲ្យរក្សាពាក្យសន្យាដែលបានបង្កើតឡើងដោយមនុស្សដែលគេស្រឡាញ់អ្វីខ្ញុំធ្វើទាំងអស់នេះពិតដូចជាភ្លើងកំពុងតែដុតខ្ញុំអញ្ចឹងក្រោយពីបានធ្វើដំណើរទៅដល់ទីក្រុងឡៃដែនវិញហើយនាងក៏បានជួបជាមួយនឹងលោកស្រី Evergarden ហើយគាត់ក៏បាននិយាយថាគាត់ពិតជាសប្បាយចិត្តខ្លាំងណាស់ដែលឃើញនាងរីកធំធាត់ល្អដូច្នេះហើយព្រលឹងរបស់ Gilbert នឹងអាចទៅបានសុខហើយលើពីទាំងអស់នេះភ្លាម Valen ក៏បានរត់ទៅកាន់ក្រុមហ៊ុននិងសួរ Hot Chin នៅបានច្បាស់នាងបានប្រាប់គាត់ឲ្យនិយាយថា Gilbert នៅមានជីវិតក៏ប៉ុន្តែគាត់បានតបមកវិញថាសុំទោសក្រោយពីការប្រយុទ្ធលើកចុងក្រោយពួកគេបានរកឃើញនាងនៅខាងក្រៅនេះមានន័យថានាងត្រូវបានគេបោះចេញមកក្រៅមុនពេលកន្លែងនោះផ្ទុះពួកយើងមិនរកឃើញសាកសពរបស់ Gilbert នោះទេក៏ប៉ុន្តែបានរកឃើញស្លាកឈ្មោះរបស់គាត់ដូច្នេះហើយពួកយើងបានសន្មតថាគាត់បានស្លាប់បាត់ទៅហើយដល់ហើយតែមិនជឿហោជាននាងក៏បានរត់ចេញទៅខាងក្រៅវ៉ាឡេតក៏បានរត់ទៅកាន់ទីស្នាក់ការមួយដែលជាកន្លែងបំប្រុសរបស់ Gilbert ដើម្បីសួរបញ្ជាក់គាត់ឲ្យបានច្បាស់
hai chấm loài bò cọt nữa cứ khmien gửi bớt nơi lơ lốc nơi tiệt nơi thế hai niên các bạn thôi nằm ná tới căn còn lại mùi nơi tam pleur niên các bạn đã khơi can để niên chụp cho mùi nâng gửi bớt nằm bốn đại niên cứ chia cả đầu đầu bom pro là bò kê và cô ấy còn hai các bạn này dễ thá châu pa pra niên đang mở miệng cái đây meta với nơi thế phù niên cứ còn đặt chiếc ô bọc co xong rạp thôi sân kềm bận nọ nằm bốn lái gửi bớt mà trong từ tôi hướng niên nơi thế các bạn ta đã sao tại khơi bom pro là bò cọt thua bạn niên chẳng khăng co co xong rạp chết từ tôi hướng niên gửi bớt các bạn nom hướng niên tới cam ta là bò cọt nằm chia riêng phải chăm niên ở đôi chiếc khmer sấy thôi mà nam này tôi bây chỉ quạt mình chơi nhộn niên từ căn sầm lục phúng có bàn tay có cái trời ban thả lời bằng khóm ở nhộn niên từ có đôi tay sầm tập hiệp và yết ở khang khang rồi bỏ niên và là các bạn thơ đầm nà từ căn phía rồi bỏ kêu bớt hai các bạn khơi phun rồi bỏ kê khi nào bên đang cầm bông để cho sầm lặng mưa phun mùa nè nên các bạn được khơi ca đang gửi bớt đã chmu ở niên hay coi chỉ thay nằm bốn này niên riêng này giấy phong này gửi bớt các bạn một riêng niên này giấy từ xe nằng an làm bài học o niên này từ xe nằng an bán gửi bớt các bạn nông niên từ căn xá tại ban để dạy thá nên chọn tên như vậy của ban ở từ niềng chọn nằm buông lai và là cơ thá nên còn từ chia bọn mình chia mũi mình nó có bàn tay có phải đa bàn mình tách nhưng các bạn khi cần là cò mùi hai ban để dạy thá khi bất chỉ sát lăng na vì miếng po đây chỉ cài phần này chỉ là kiểu bớt có phải để niềng mới khi vía tên mẹ rom mà giáng không trung gửi bớt các bạn tên vía thôi chơi cái đồ niềng để thay bây giờ trong cái hot chương các bạn chụp ok thằng pi hai các bạn để dạy thá cái pi sừng kia mới chạm con đường lấy chụp pi từ hiến thằng bạn cầm hồn mùi gửi bớt các bạn để dạy thá con đường chơi rôm chụp mùi kê hay là ngói violet thôi ca cho mùi kê muốn ca và dùng một đó quay lại các bạn xua thá hai rồi bây giờ cho một cơ niệm tại oi hot chín ta nên là lấy miếng bị giỏi ba pra hai mình thế là bây giờ chụp sừng kia gửi bớt các bạn top bên tham mà mềm mềm nên hồi tì con đang là gì bật liên mà bây đã chọc sang kìm bộ kê các bạn thôi ca lùi về rồi há cho con ông tì sẵn ca gần nào rồi bỏ sạch trời khả nạp bây đã gửi bớt mà bánh phương sở nhà bà bài hòn chính nên khẳng kéo thôi ca về rồi há nó bê nô khởi mì cơ cầm phương mối mà bánh trong con nó bị một vài lần bọn top bị bàn trời mì cơ cầm phương trong cảnh đại kê xá gửi bớt các bạn để đuôi dòng sẵn hà nó bị một niềng tại sao tôi chọn chui kê và là các bạn chơi game ô khoát tôi căn cả lại đầm mình sẽ vào tập hiệp khả nạp bên đã gửi bông thì chui kê và là các trợ bán kịp mang cho mì cơ đại bản đà niên đạch đầy mặt hàng khả nạp bên đã chun qua chất đá cả lại đầm mình sẽ vào tập hiệp hai bên nụ cơ miên tự hiên mà nè bạn bọc rộp bánh mô đại bản đà ai bắt tục nâng thơ và là đạch đầy mặt hàng tiết hai phút kê từng pin nè các bạn chọn nó khẳng khẩn và là nơi tập chơi game chơi gửi bớt tụi bây giờ niên khuyên ai từng pin cả đời ta gửi bớt bằng ai niên chụp nâng ai niên rốt tư qua chăng ở niên nơi rùa nâng miên sở rạch hiệp hai cả bạn này dây thác khi chung sở lành niên và là các bạn sâu bên thác ta ở vậy chỉ biết sở lãnh nên mà dâu nụ tê nên mà dâu ông pin ở vậy để quay cùng phong tên này dây nụ tê nó pin nụ còn lại mới nên các bạn tu hai nặng bạc bạc và là các bạn sở lọc hai gửi bớt các bạn chui niềng pê và lìa các bạn cắt mặt nào pê pa chạy bọn vinh và là các bạn thực căn cả lại bởi dụt trong cõi mới nút hai các bạn chia dếm rơi bọn này thầm mò nó pê nu hoa chín các bạn mặt đó hai con các bạn này dây thác có một tí nít cứ nằm bay từ tùa niềng bột gọt đăng thác nên chứ bạn chơi một tí nít hai con các bạn này dây thiệt thác kể bớt nam xa niềng mà ở cốt môn ca bởi dụt trạp đàm là sao ta kê bạn bởi rộng bằng pê ở nà côn rộ bọn niềng nó pê đặc là chia nơi rì thôi mà nà phiên thứ lẽ có khăng vai lẹt của bà La Lan chúng mình đang hot chiến từ lập từ bình hãy tam pleu bộ kê của bạn chung đang thể hiện diễn pleu hot chiến của bạn xưa thá sừng kềm ba mình chọc từ hai đầu bay của nơi tất cả bia dạng ní thể hiện của bạn tọa bình thá tôi chưa sừng kềm ba mình chọc có sợ tới nơi tự chi han để pay được đấy hai bộ kê của bạn đồ pleu thôi nào nè pe từ đó thì còn lại đèn bình vai lẹt nơi tự khâu chết nâng sừng ngóng được không mình tụt tay mình nè ấy cục kia cứ miếng cao vào lòng pin này dạng khăng khách ta lìa của bạn từ xưa xuống tốt vai lẹt hai của bạn này dạy thá cục kia cứ miếng cao vào lòng pin này khăng nè hai con sừng kềm ថា នឹង អាច ទៅ ធ្វើ ការ វិញ ឆាប់ ឆាប់ ព្រោះ នៅ មាន សំណង ពល ជា ច្រើន បាទ ស្នើ សុំ ឈ្មោះ របស់ នាង Violet ក៏ បាន តប វិញ ថា គឺ ដូច ជា សម្ដី របស់ Hot Chin បាន និយាយ មែន ខ្ញុំ កំពុង តែ ស្ថិត នៅ ក្នុង ភ្លើង ដែល កំពុង ឆេះ ហើយ ខ្ញុំ មក បង្កើត ឡើង Catalia ក៏ បាន ខឹង នៅ សួរ Hot Chin ថា តើ គាត់ បាន និយាយ អ្វី ខ្លះ ទៅ កាន់ នាង នៅ ក្នុង កលតិសៈ មួយ នេះ តើ នាង អាច ធ្វើ អ្វី បាន ខ្លះ Hot Chin ក៏ បាន តប វិញ ថា ទោះ នៅ ក្នុង កលតិសៈ ណា ក៏ ដោយ រឿង រ៉ាវ មួយ នេះ បង្កើត ឡើង ហើយ ទោះ ដោយ មូល ហេតុ អ្វី ក៏ ដោយ នាង មិន អាច កែ ប្រែ វា បាន នោះ ទេ Catalia ក៏ បាន និយាយ ថា តា នាង អាច មកភ្លេច វា ចោល ហើយ ចាប់ ដើម សរសេរ ថ្មី បាន យ៉ាង ដូច មិន ទេ Hot Chin ក៏ បាន តប មក វិញ ថា នាង ក៏ ដឹង ដូច គ្នា ថា Violet មិន អាច មកភ្លេច វា បាន នោះ ទេ មិន មែន តា នាង តែ ម្នាក់ នោះ ទេ ដែល ភ្លើង កំពុង តែ ដុត ពួក យើង តា 2 នាក់ ក៏ ដូច គ្នា ផង ដែរ ទោះ បី ជា ភ្លើង មួយ នេះ វា បាន រលត់ ក៏ ប៉ុន្តែ វា នៅ តែ បន្សល់ នៅ ស្នាក ស្នាម ដ៏ ជ្រៅ ដដែល Catalia ក៏ បាន សួរ ទៀត ថា តើ Violet នឹង ត្រូវ ធ្វើ ដូច មិន ទេ Hot Chin ក៏ បាន តប មក វិញ ថា អ្វី ទាំង អស់ គឺ នៅ លើ ការ សម្រេច ចិត្ត របស់ នាង Catalia ក៏ បាន និយាយ ទៀត ថា ក៏ ប៉ុន្តែ នៅ ពេល នេះ នាង បាន បបង់ នៅ មនុស្ស សំខាន់ ក៏ ប៉ុន្តែ Hot Chin ក៏ បាន និយាយ មក វិញ ថា នាង មិន តាន់ បបង់ អ្វី គ្រប់ យ៉ាង នោះ ទេ មនុស្ស គ្រប់ គ្នា មាន ការ បារម្ភ ចំពោះ នាង យ៉ាង ខ្លាំង នៅ ពេល នោះ បង ប្រុស របស់ Lucilia ក៏ បាន សរសេរ រក Violet ដើម្បី ឲ្យ នាង ជួយ សរសេរ សម្បត្តិ ឲ្យ គាត់ ដល់ ឃើញ បែប នេះ Iris និង Erica ក៏ បាន សរសេរ សម្បត្តិ មួយ ទៅ កាន់ នាង Violet កំពុង តែ នៅ តែ ម្នាក់ ឯង ក៏ បាន សម្បន់ ឃើញ
ើញ Gilbert ហើយក៏បានភ្ញាក់ឡើងយំតែម្នាក់ឯងហើយក៏បានស្រែកសួរ Gilbert ថាតើនាងត្រូវធ្វើអ្វីនៅពេលដែលគ្មានគេហើយក៏បានព្យាយាមសម្លាប់ខ្លួនឯងតែធ្វើមិនបានសម្រេចនៅពេលនោះលោកតារុតសម្បត្តិក៏បានមកដល់ហើយក៏បានប្រគល់សម្បត្តិទៅកាន់នាងដោយសារតែឃើញយប់ស្មានេះទៅហើយគាត់នៅតែមានសម្បត្តិដ៏ច្រើនបែបនេះវ៉ាឡាត់ក៏បានព្យាយាមជួយរុតសម្បត្តិគាត់ក្រោយពីបានជួយរុតសម្បត្តិគាត់ហើយវ៉ាឡាត់ក៏បានបើកសម្បត្តិមួយនោះមកអានអត្ថន័យនៅក្នុងសម្បត្តិក៏បានសរសេរអំពីការបារម្ភរបស់ពួកគេទៅកាន់នាងហើយនឹងសង្ឃឹមថា Violet អាចត្រឡប់ទៅធ្វើការវិញបានឆាប់ៗនឹងចង់ឲ្យនាងសម្រាកឲ្យបានល្អហើយក៏បាននិយាយប្រាប់អំពីបងប្រុសរបស់លោកខូលីយ៉ាដែលបានព្យាយាមរកនាងឲ្យទៅសេសម្បត្តិឲ្យគាត់ហើយក៏បាននិយាយថាគាត់គឺត្រូវការនាងតែម្នាក់ប៉ុណ្ណោះដែលទៅសេសម្បត្តិឲ្យគាត់ក្រោយពីបានអានសម្បត្តិមួយនេះ Violet ក៏មានកម្លាំងចិត្តឡើងវិញរួចក៏បានទៅសេសម្បត្តិឲ្យបងប្រុសរបស់លោកខូលីយ៉ាក្រោយពីបានទៅសេរួចហើយ Violet ក៏បានធ្វើដំណើរត្រឡប់មកវិញនៅតាមផ្លូវនាងក៏បានឃើញព័ត៌មានរបស់ព្រះនាងលូឆាអះច្រឡំទៀតនៅតាមផ្លូវនាងក៏បានឃើញព័ត៌មានរបស់ព្រះនាងឆាឡូឡេតក៏ដូចជា poster រឿង Olivia របស់លោក Oscar ជាដើមហើយក៏បានធ្វើដំណើរឃើញផ្កា Violet នាងក៏បាននឹកឃើញទៅដល់សំណាញ់របស់ Gilbert ដែលបាននិយាយថាធ្វើជានារីដែលគួរឲ្យស្រឡាញ់ដូចជាផ្កាទាំងនោះនឹងជាមនុស្សម្នាក់ដែលស័ក្តិសមជាមួយនឹងឈ្មោះមួយនេះ Violet ក៏បានទៅជួបហតជិនហើយក៏បាននិយាយថាពិតជាដូចសំណាញ់របស់លោកនិយាយមែនខ្ញុំកំពុងតែស្ថិតនៅក្នុងភ្លើងតើធ្វើជា Auto Memory ដូមួយនេះវាត្រឹមត្រូវដែរឬទេបើខ្ញុំនៅបន្តធ្វើវាតើត្រឹមត្រូវដែរឬទេហតជិនក៏បានតបមកវិញថានេះគឺជាអ្វីដែលនាងម្នាក់បានធ្វើពីមុនមកក៏ប៉ុន្តែអ្វីដែលនាងធ្វើជា Memory ដូគឺពិតជាស័ក្តិសមនឹងនាងខ្លាំងណាស់ក្រោយពីបានមកធ្វើការវិញ Violet ក៏ត្រូវទៅទៅសេសម្បត្តិជូនអ្នកស្រីម្នាក់នៅពេលដែលនាងធ្វើដំណើរទៅដល់កូនស្រីរបស់គាត់ដែលមានឈ្មោះថា Anne បានភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលឃើញនាងប្រៀបដូចជាតុក្កតាដ៏ធំមួយដែលចេះនិយាយនិងចេះញ៉ាំអាហារជាដើមម្ដាយរបស់ Anne បានធ្វើកិច្ចសន្យាជាមួយនឹង Violet រយៈពេល7ថ្ងៃដែលឲ្យនាងជួយទៅសេសម្បត្តិឲ្យគាត់ក៏ប៉ុន្តែគាត់មិនបានប្រាប់ Anne ថាគាត់កំពុងតែសេសម្បត្តិមួយនេះផ្ញើទៅកាន់អ្នកណានោះទេខណៈពេលដែលកំពុងតែសេសម្បត្តិជំងឺរបស់អ្នកស្រីគឺតែងតែរើឡើងហើយចាប់តាំងពីថ្ងៃដែល Violet បានមកដល់ Anne និងម្ដាយរបស់នាងក៏ត្រូវឃ្លាតឆ្ងាយពីគ្នាអាសាតែម្ដាយរបស់នាងគឺផ្ដោតសំខាន់តែទៅលើការសរសេរសម្បត្តិប៉ុណ្ណោះអាសាតែនាងត្រូវធ្វើការនៅក្នុងផ្ទះមួយនោះរយៈពេល7ថ្ងៃដូច្នេះ Violet ក៏បានកំណត់ Anne ដូចជាអានសភៅនិងលេងជាមួយនាងជាដើមថ្ងៃមួយខណៈពេលដែលកំពុងតែសរសេរសម្បត្តិ Anne ក៏បានបើកទ្វារចូលមកនិងបាននិយាយថានាងចង់ឲ្យ Violet ជួយចងសក់ឲ្យនាងវ៉ាឡាក៏បានសំពេកក៏បន្តិចឬក៏ទៅចង់សក់ឲ្យនាងអានេបាននិយាយថាការពិតនាងចង់ឲ្យម្ដាយរបស់នាងជាអ្នកចង់សក់ឲ្យនាងនោះទេអសារតកាពីមុនគាត់ក៏ដូចជាវ៉ាឡាអញ្ចឹងកំដរនាងលេងឬក៏អាចរៀននទានឲ្យនាងស្ដាប់ជាដើមក៏ប៉ុន្តែចាប់តាំងពីវ៉ាឡាបានមកដល់គាត់ក៏លែងមានពេលវេលានៅជាមួយនាងវ៉ាឡាក៏បានតបវិញថានាងនឹងចាក់ចេញទៅឆាប់ៗនេះហើយអានេក៏បាននិយាយវិញថាហេតុអ្វីក៏មិនឲ្យនាងនៅក្បែរគាត់ពេលដែលកំពុងទៅធ្វើការនាងចង់នៅក្បែរម្ដាយរបស់នាងនៅកាន់ដៃគាត់ក៏ប៉ុន្តែវ៉ាឡេតមិនយល់ព្រមឬក៏ដើរចេញមកទៅនៅថ្ងៃបន្ទាប់ពួកគេក៏បន្តការទៅសេដោយធម្មតាពេលនោះជំងឺរបស់អ្នកស្រីក៏បានរើឡើងតែគាត់និយាយថាគាត់មិនអីនោះទេរួចក៏ឲ្យវ៉ាឡេតបន្តការទៅសេរបស់នាងដល់ឃើញបែបនេះអានេក៏បានរត់ចេញមកខាងក្រៅរួចក៏បានបញ្ឈប់ម្ដាយរបស់នាងហើយក៏បាននិយាយថាតើគាត់កំពុងតែទៅសេឲ្យអ្នកណាហេតុអ្វីបានជាសំខាន់ម្ល៉េះបើសិនជាសម្បត្តិមួយនេះទៅសេឲ្យឪពុករបស់នាងនោះមិនទេព្រោះគាត់បានស្លាប់ជាយូរមកហើយបើសិនជាម្នាក់នោះពិតជាបារម្ភអំពីគាត់មែនគេច្បាស់ជាមកមើលគាត់ហើយហេតុអ្វីបានជាត្រូវទៅសេសម្បត្តិទៅកាន់មនុស្សដែលគ្មានការឆ្លើយតបបែបនេះនឹងដោយក្រហេតុមែនចឹងសិនហើយអត់រីប្លាយប្លុកចោលទៀតអានេក៏បានសួរទៀតថាតើសម្បត្តិមួយនេះសំខាន់ជាងនាងទៀតមែនទេគាត់ក៏បានឆ្លើយថាគ្មានអ្វីសំខាន់ជាងកូនស្រីរបស់គាត់ទេអានេបាននិយាយថាគាត់ក៏ហក់ព្រោះគាត់ធ្លាប់និយាយថាជំងឺរបស់គាត់នឹងជាឡើងវិញក៏ប៉ុន្តែបែរជាធ្ងន់លើសដើមខ្ញុំដឹងថាខ្ញុំមិនត្រូវនៅម្នាក់ឯងពេលដែលគាត់ចាកចេញទៅតើខ្ញុំនៅសល់ពេលប្រមាណទៀតនៅជាមួយនឹងម៉ែខ្ញុំចិត្តនៅម្នាក់ឯងហើយហេតុអ្វីក៏មិនបំភ្លេចសម្បត្តិនោះចោលហើយចំណាយពេលវេលានៅលើសេះសល់នៅជាមួយខ្ញុំទៅអានេក៏បានខឹងរួចក៏រត់ចេញទៅវ៉ាឡេតក៏បានព្យាយាមទៅតាមពីក្រោយនិងព្យាយាមលូលំនាងនៅថ្ងៃដែល Violet ចាក់ចេញទៅ Anne ពិតជាចង់ដឹងនិងចង់អានសម្បត្តិនាងទៅសេនៅខាងណានៅពេលដែល Violet បានត្រឡប់ទៅដល់ទីក្រុង Leiden វិញនាងបាននិយាយថានាងគឺពិតជាពិបាកទប់ទឹកភ្នែកខ្លាំងណាស់នៅពេលដែលនៅផ្ទះមួយនោះក៏ព្រោះតែ Anne ត្រូវនៅតែម្នាក់ឯងហើយនាងគឺមានវ័យក្មេងខ្លាំងណាស់ហើយសម្បត្តិរបស់ម្ដាយអាណេនោះគឺទៅសេទុកឲ្យអាណេរយៈពេល55ឆ្នាំក្រោយដែលសម្បត្តិទាំងអស់នោះគឺត្រូវផ្ញើទៅឲ្យនាងជារៀងរាល់ឆ្នាំរៀងរាល់ថ្ងៃកំណើតរបស់នាង
វ៉ាឡេតក៏បានធ្វើដំណើរត្រឡប់មកកាន់ក្រុមហ៊ុនវិញនៅពេលនោះអ្នកក៏បានលើកការនិយាយគ្នារវាងខាតាលីយ៉ាជាមួយនឹងហោជិនអំពីសំណើមួយអំពីទាហានដែលកំពុងតែធ្វើសង្គ្រាមពួកគេទាំងពីរអ្នកក៏បានសម្រេចចិត្តថាមិនទៅធ្វើយកការងារមួយនេះនោះទេដែលគិតថាពួកគេមិនអាចឲ្យមេមរីដូធ្វើដំណើរទៅកាន់សមរភូមិបានឡើយវ៉ាឡេតក៏បានលួចទទួលយកការងារមួយនេះមិនឲ្យពួកគេទាំងពីរអ្នកដឹងឡើយរួចក៏បានចាក់ចេញទៅដើម្បីស្វែងរកអាដានដែលជាអ្នកធ្វើការស្នើសុំមួយនេះវ៉ាឡេតក៏បានជិះសមុទ្រឆ្លងទូកញ៉ៃវ៉ាឡេតនឹងក៏បានជិះទូកឆ្លងសមុទ្រទៅកាន់ភាគខាងជើងនៅពេលដែលវ៉ាឡេតទៅដល់ទីនោះអាដានក៏បានចេញទៅសមរភូមិបានទៅហើយនឹងដោយសារតែនៅទីនោះពួកគេមិនអាចធ្វើដំណើរថ្មើរជើងបានពួកគេក៏បានសម្រេចចិត្តជូនវ៉ាឡេតទៅតាមយន្តហោះនៅពេលដែលវ៉ាឡេតធ្វើដំណើរទៅដល់ទីនោះហើយដោយសារតែមានកន្លែងចុះចតនាងក៏បានសម្រេចចិត្តលោតឆាត់ចុះទៅខាងក្រោមអាដាននឹងគ្នារបស់គាត់ត្រូវបានគេវាយប្រហារស្លាប់ទាំងអស់នៅសល់តែអាដានម្នាក់ប៉ុណ្ណោះដែលនៅសល់ដង្ហើមចង្រិតតក់តក់ទាហានរបស់សត្រូវមានមំណងចង់សម្លាប់គាត់ចោលក៏ប៉ុន្តែពេលនោះវ៉ាឡេតក៏បានចុះមកដល់និងនៅសល់តែសមត្ថភាពប្រយុទ្ធដ៏ខ្លាំងក្លារបស់នាងពួកអប្រែតរបស់ម៉ាក្បាននោះមិនមានសមត្ថភាពធ្វើអ្វីនាងបាននោះទេមេដឹកនាំរបស់ពួកគេម្នាក់បានចំណាននាងបានហើយក៏បាននិយាយថាអ្នកបួយពួកអដែងរត់ជាពាក់នឹងលេសអត់បានឬវើយពាក់មែនលត់សរងលត់ជន់ងាប់ទាំងអស់គ្នាឡើយវ៉ាឡេតក៏បានទៅជួបអាដានហើយក៏បានសួរគាត់ថាតើលោកអត់អីទេឬអាមនុស្សចិត្តងប់ហ្នឹងសួរយ៉ាងទៀតហើយក៏បានសុំទោសអាដានដែលឲ្យគេចាំយូរវ៉ាឡេតក៏បាននាំគេទៅសម្រាកនៅក្នុងផ្ទះមួយកន្លែងដើម្បីរង់ចាំឲ្យគេមកជួយអាដានក៏បានស្នើសុំឲ្យនាងទៅសេះសមុទ្រឲ្យគាត់ព្រោះគាត់បានដឹងថាគេមិនមានជីវិតរស់នៅបានយូរទៀតនោះទេវ៉ាឡេតក៏បានយល់ព្រមអាដានក៏បានសួរនាងថាតើនាងទៅសេះបានយ៉ាងម៉េចបើមិនមានម៉ាស៊ីនទៅសេះផងនោះវ៉ាឡេតក៏បានតបវិញថានាងនឹងចង់ចាំសម្ដីរបស់គេនៅក្នុងម្រាមដៃរបស់នាងសម្បត្តិរបស់អាដានក៏បានទៅសេះទៅកាន់ឪពុកម្ដាយរបស់គេដើម្បីនិយាយថាលោកពុកអ្នកម៉ែអរគុណដែលបានចិញ្ចឹមខ្ញុំរយៈពេលប្រមាណឆ្នាំមកនេះនេះអាចជាសម្បត្តិចុងក្រោយរបស់ខ្ញុំហើយបើសិនជាអ្នកទាំងពីរបានជួបគ្នានឹងរៀបការម្ដងទៀតនៅក្នុងជាតិក្រោយសូមឲ្យខ្ញុំបានខ្លាចជាកូនប្រុសរបស់អ្នកទាំងពីរម្ដងទៀតផងខ្ញុំនឹងថាវាមិនគួរបញ្ចប់ទៅទាំងបែបនេះទេខ្ញុំកំពុងតែស្វែងរកក្តីសុខនៅក្នុងជីវិតនិងបង្ហាញអ្នកនៅអ្វីដែលខ្ញុំមានដូច្នេះហើយសូមអនសរនៅបានច្រើនដើម្បីឲ្យខ្ញុំបានខ្លាចជាកូនប្រុសរបស់អ្នកម្ដងទៀតខណៈពេលដែលកំពុងតែនិយាយប្រាប់វ៉ាឡេតនៅពេលនោះគេក៏បានកោរួចក៏បានដល់យកនៅកន្សែងមួយមកជូតមាត់ហើយក៏បានលេចចេញនៅរូបថតនារីម្នាក់ដែលមានឈ្មោះថាម៉ារីដែលជាសង្សាររបស់គេហើយគាត់ក៏បានសរសេរសម្បត្តិមួយទៀតទៅកាន់នាងម៉ារីតើនាងសុខសប្បាយដែរទេតើនាងនឹងចាំពីសម្ដីនាងនិយាយថាស្រឡាញ់ខ្ញុំដែរទេខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ម៉ារីម៉ារីខ្ញុំពិតជាចង់ទៅវិញជួបអ្នកខ្លាំងណាស់ខ្ញុំមិនចង់ស្លាប់នោះទេខ្ញុំចង់ត្រឡប់ទៅវិញជួបអ្នកសូមរង់ចាំខ្ញុំហើយក៏បាននិយាយថានៅពេលនេះខ្ញុំមិនអាចបើកភ្នែកបានទៀតនោះទេរួចក៏ឲ្យវ៉ាឡេតសន្យាថានឹងត្រូវតែប្រកាសថាសម្បត្តិមុននេះនឹងទៅដល់ដៃពួកគេហើយក៏បានអរគុណដែលបានមកជួយខ្ញុំខ្ញុំមិនអាចការនោះទេវ៉ាឡេតក៏បានតបវិញថាខ្ញុំនៅទីនេះខ្ញុំនៅក្បែរលោកហើយអារ៉ានក៏បាននិយាយថាគេល្ងាខ្លាំងណាស់ចង់ឲ្យវ៉ាឡេតកាន់ដៃគេហើយនាងក៏បានយល់ព្រមហើយក៏បានសម័យថាគេបានត្រឡប់ទៅផ្ទះវិញជួបជាមួយនឹងម៉ារីហើយក៏បានឲ្យនាងថាបគាត់វ៉ាឡេតក៏បានថាបផ្ញើរបស់អារ៉ានហើយគេក៏បានចាក់ចេញទៅជាមួយនឹងពាក្យចុងក្រោយថាអរគុណព្រឹកថ្ងៃថ្មីវ៉ាឡេតក៏បានដើរចេញមកខាងក្រៅហើយយន្តហោះដែលបានជួលនាងមកក៏បានទទួលនាងត្រឡប់ទៅវិញវ៉ាឡេតក៏បាននាំយកសម្បត្តិទៅកាន់គ្រួសាររបស់អាដានក៏ដូចជាម៉ារីផងដែរហើយពួកគេក៏បានយកអបវ៉ាឡេតឬក៏និយាយថាអរគុណដែលបាននាំយកកូនប្រុសរបស់ខ្ញុំត្រឡប់មកវិញវ៉ាឡេតក៏បានយំតោទៅវិញថានាងមិនបាននោះទេព្រោះនាងមិនអាចការពារគេបានទោះបីជាសង្គ្រាមស៊ីវើមួយនេះបានបញ្ចប់ទៅហើយក្តីក៏ភាគីទាំងសងខាងនៅតែជាហានិភ័យនឹងគ្នាដដែលដូច្នេះហើយពួកគេក៏បានសម្រេចចិត្តធ្វើសន្ធិសញ្ញាសន្តិភាពមួយដើម្បីបញ្ចប់សង្គ្រាមក្រុមប្រឆាំងបះបោរដែលដឹកនាំដោយលោកឥដាំសេនីមកក្លឺឡោះមានមណ្ណងចង់ស្ទាក់ចាប់បេសកជនដើម្បីរារាំងការចោទចារមួយនេះខតាលីយ៉ាជាមួយនឹងបេណាដិចគឺជាអ្នកទទួលរងនៃការងារមួយនេះហើយក៏បានជួបជាមួយនឹងបងប្រុសរបស់ហ្គីបឺតដែលជាអ្នកជួយដំណើរពួកគេវ៉ាឡេតអត់ទៅមកពីជួនសមុទ្រឲ្យគ្រួសាររបស់អាដានវិញក៏បានឃើញស្ថានភាពនៅតាមផ្លូវរថភ្លើងហើយក៏បានដឹងថាខតាលីយ៉ាជាមួយនឹងបេណាដិចកំពុងតែរៀបធ្វើដំណើរនឹងក៏បានសម្រេចចិត្តឡើងលើរថភ្លើងដើម្បីការពារពួកគេនៅពេលនោះបងប្រុសរបស់ហ្គីបឺតក៏បានចេញមកហើយក៏បាននិយាយថាឧបករណ៍នៅតែជាឧបករណ៍ហើយនាងក៏បាននិយាយអំពីស្ថានភាពដែលនាងឃើញនៅតាមផ្លូវនៅពេលនោះគាត់ក៏បានឲ្យនាងចូលទៅក្នុងបន្ទប់ដើម្បីនិយាយគ្នាបានច្បាស់វ៉ាឡេតក៏បានប្រាប់គ្រប់យ៉ាងទៅកាន់គាត់ហើយគេក៏បានដេញវ៉ាឡេតឲ្យចូលលើរថភ្លើងក៏ប៉ុន្តែនាងបាននិយាយថានាងមិនព្រមចុះនោះទេព្រោះនាងចង់នៅលើនេះដើម្បីការពារពួកគេហើយក៏បានសុំឲ្យបងប្រុសរបស់ហ្គីបឺតចេញនូវប័ណ្ណបញ្ជាក៏ប៉ុន្តែគាត់ក៏បាននិយាយថាតើនាងនៅតែជាឧបករណ៍ដែលរងចាំទទួលតែប័ណ្ណបញ្ជាទៀតឬវ៉ាឡេតក៏បានតបវិញថានៅពេលនេះនាងមិនមែនទៀតនោះទេនៅតាមផ្លូវកងតរបស់មើកើរ៉ូវក៏បានធ្វើការវាយប្រហារតែបានធ្វើការកាត់រថភ្លើងចេញជា២
និងដែលសារតែទាហានមកការពារគឺនៅខ្សែខាងក្រោយដូច្នេះហើយពួកគេនៅសល់តែ4នាក់ប៉ុណ្ណោះវ៉ាឡាក៏បានចេញទៅទប់ទល់ជាមួយនឹងពួកគេហើយបងប្រុសរបស់គីបឺតក៏បានប្រគល់កំភ្លើងមកឲ្យនាងក៏ប៉ុន្តែវ៉ាឡាបានជឿព្រមទទួលដែលបាននិយាយថានាងមិនចង់សម្លាប់នរណាម្នាក់ទៀតឡើយវ៉ាឡាក៏បានចេញទៅជួបទាហានការពីលើកមុនហើយប្រាតនឹងក៏បាននិយាយឌឺមកកាននាងថាពួកយើងជួបគ្នាទៀតហើយយ៉ាងណាដែរម្នាក់លើកមុននោះតើវាងាប់ដោយខ្មោចឆ្កែហើយឬហើយកន្លែងនេះខ្ញុំសុំទោសមែនទេបើសិនជាខ្ញុំនិយាយទៅពាក្យនឹងអសរួយដោយសារតែនៅក្នុងអេពីសូតហ្នឹងគឺសពោពាក្យអសរួយមែនទែនជាពិសេសគឺបងប្រុសរបស់ Gilbert ហ្នឹងគឺនិយាយមកកាន់ Violet អត់មានបរោះអីបានមួយម៉ាត់ទេអញ្ចឹងបើសិនជាពាក្យហ្នឹងរឿងមិនសូវបរោះអីសង្ឃឹមថាគ្នានឹងយប់យល់ខ្ញុំផងអូខេអញ្ចឹងយើងតសរឿងទៀតវ៉ាឡាតក៏បានខឹងយ៉ាងខ្លាំងរួចក៏បានដើរអបាក់ហ្នឹងចាំមួយដៃកណ្ដាលមាត់បណ្ដាឲ្យសន្លប់បាត់ទៅហើយនាងក៏បានឡើងលើដំបូលរថភ្លើងហើយក៏បានជួយជាមួយនឹងមើលការើរួចគេក៏បានព្យាយាមវាយប្រហារមកលើនាងវ៉ាឡាតក៏បាននិយាយថានាងមិនចង់សន្លប់នរណាម្នាក់ទៀតឡើយដូច្នេះហើយនាងបានត្រឹមវិញពួកគេត្រឹមតែសន្លប់ប៉ុណ្ណោះខណៈពេលដែលកំពុងតែប្រយុទ្ធគ្នាកន្លះកោរបស់នាងក៏បានដាច់ហើយមើលខលោះក៏បានរើសវាបានដូច្នេះហើយវ៉ាឡាតក៏បានសុខចិត្តចុះចាញ់ពួកគេក៏បានចង់សម្លាប់នាងក៏ប៉ុន្តែនៅពេលនោះបងប្រុសរបស់ Gilbert ក៏បានមកជួយទាន់ហើយក៏បានខឹងយ៉ាងខ្លាំងរួចក៏បាននិយាយទៅកាន់ Violet ថាតើនាងអាចមិនសម្លាប់ពួកគេបានយ៉ាងដូចម្តេចបើនាងមិនអាចការពារខ្លួនឯងបានផងនោះនេះឬគឺជាមនុស្សដែល Gilbert សុចិត្តស្លាប់ដើម្បីការពារនោះ Violet ក៏បាននិយាយដដែលថានាងមិនចង់សម្លាប់នរណាទៀតឡើយបទបញ្ជាចុងក្រោយរបស់ Gilbert គេឲ្យនាងមានជីវិតមិនមែនសម្លាប់នោះទេគាត់ក៏បានតបមកវិញថា Combat Dome ម្នាក់ដែលមិនសម្លាប់មិនប្រយុទ្ធគឺគ្មានអ្វីក្រៅពីខ្លាចស្លាប់នោះទេដូច្នេះហើយទៅនាងមិនអាចការពារ Gilbert បាននាងគឺជាអ្នកសម្លាប់បើដូច្នេះហើយនឹងចាប់ស្លាប់ឲ្យលឿនដែរទៅវ៉ាឡាតក៏បានតបមកវិញថាគឺបើចង់ឲ្យនាងនឹងមានជីវិតនាងពិតជាចង់ការពារគាត់ខ្លាំងណាស់នៅពេលនោះមើលកលៅក៏បានឡើងមកខាងលើវិញអសត្វតែគាត់មិនតន់ធ្លាក់នោះទេវ៉ាឡាតក៏បានយកដៃរបស់នាងព្យាយាមរងគ្រាប់ពីការវាយប្រហាររបស់គេក៏ប៉ុន្តែដោយសារតែរងការវាយប្រហារច្រើនពេកដៃរបស់នាងម្ខាងក៏បានដាច់ហើយគាត់ក៏បាននិយាយក្នុងចិត្តតែឯងថាចាប់ពីឧបករណ៍មួយខ្លាចជាសត្វឆ្កែរបស់គឺបើទោះជានាងបាត់បង់ដៃទាំងសងខាងបាត់បង់ម្ចាស់បាត់បង់អ្វីគ្រប់យ៉ាងក៏នាងនៅតែអាចឈរបានយ៉ាងរឹងមាំបន្ទាប់ពីអស់ក្របហើយមើលកលើមានមនោចង់លូតចុះលើរថភ្លើងក៏ប៉ុន្តែគេក៏បានត្រូវមួយជើងឡងមកលើរថភ្លើងវិញហើយក៏បានលបូនកន្លះកោចេញពីដៃហើយក៏ត្រូវបងប្រុសរបស់គេបឺតចាប់បានឬក៏បកគោនាងវិញហើយអញ្ចឹងខ្ញុំបានប្រាប់ឈ្មោះបងប្រុសរបស់គេបឺតនៅបើនៅទីនេះទៅចឹងប្រៃខ្ញុំអានឈ្មោះគាត់អាចដាច់ផងពេលដែលរថភ្លើងទៅដល់ស្ពានមួយពួកគេក៏ដឹងថាមើលកលើមានមំណងចង់បំផ្ទុះស្ពាននោះចោល Violet ក៏បានព្យាយាមបញ្ឈប់រថភ្លើងហើយនាងនិង Benedict ក៏បានព្យាយាមដោះក្របបែកនោះបោះចោលហើយមើលកលើក៏បានលោតចុះទៅលើរថភ្លើងដើម្បីសម្លាប់ខ្លួនក្នុងទឹកបឹងបាត់ទៅដោយសារតែនាងព្យាយាមទាញក្របបែកចេញពីលើស្ពានដៃរបស់នាងម្ខាងទៀតក៏ត្រូវបានដាច់ហើយក្របបែកក៏បានផ្ទុះស្ទើរតែសម្លាប់នាងក៏ប៉ុន្តែ Benedict ក៏បានមកជួយនាងទាន់បន្ទាប់ពីរឿងរ៉ាវទាំងអស់បានបញ្ចប់សន្ធិសញ្ញាសន្តិភាពក៏បានធ្វើឡើងប្រជាជនទាំងអស់មានការសប្បាយចិត្តយ៉ាងខ្លាំងដោយសារតែនៅពេលនេះគឺលែងមានសង្គ្រាមទៀតហើយដើម្បីអបអរជាមួយនឹងសន្តិភាពមួយនេះពួកគេក៏បានប្រារព្ធនូវកម្មវិធីសម្បត់នៅលើអាកាសដោយពួកគេធ្វើការសរសេរសម្បត់ជូនខ្លួនឯងឬក៏ជូនអ្នកណាម្នាក់នៅថ្ងៃអនាគតឬក៏ជូនអ្នកដែលបានស្លាប់ទៅដែលសង្ឃឹមថាសម្បត្តិមួយនេះនឹងទៅដល់ខថាលីយ៉ាក៏បានឲ្យវ៉ាឡេតធ្វើការសរសេរសម្បត្តិមួយជូនខ្លួនឯងក៏ប៉ុន្តែនៅសារនាងមិនអាចសរសេរសម្បត្តិជូនខ្លួនឯងពីមុនមកនាងមិនដឹងថានាងត្រូវសរសេរយ៉ាងណានោះទេមុនមួយថ្ងៃពេលកម្មវិធីមកដល់បងប្រុសរបស់ Gilbert ក៏បានមករកនាងហើយក៏បាននាំវ៉ាឡេតទៅជួបម្ដាយរបស់ Gilbert ម្ដាយរបស់ Gilbert ក៏បានសួរថាតើ Gilbert មានមកជាមួយពួកគេដែរទេវ៉ាឡេតក៏បានបង្ហាញកន្លះកោហើយក៏បាននិយាយថាគាត់ក៏បានមកជាមួយនឹងពួកយើងផងដែរម្ដាយរបស់ Gilbert បានយកកន្លះកោនេះមកមើលហើយក៏បាននិយាយថាវាពិតជាស្អាតខ្លាំងណាស់វាមានពណ៌ដូចជាក្របផ្នែករបស់ Gilbertចឹងហើយគាត់ក៏បាននិយាយទៀតថាវាមិនមែនជាកំហុសរបស់ Violet នោះទេ Gilbert កំពុងតែមានជីវិតរស់នៅក្នុងបេះដូងរបស់ខ្ញុំខ្ញុំដឹងថាវាឈឺចាប់បើសិនជាខ្ញុំនៅតែចងចាំវាក៏ប៉ុន្តែខ្ញុំនឹងចំណាយពេលវិញមួយជីវិតរបស់ខ្ញុំដើម្បីគិតអំពី Gilbert Violet ក៏បានធ្វើដំណើរត្រឡប់ទៅវិញហើយបងប្រុសរបស់ Gilbert ក៏បាននិយាយថានាងត្រូវតែមានជីវិតរស់នៅបន្តនេះគឺជាបទបញ្ជាចុងក្រោយរបស់គាត់ហើយ Violet ក៏បានតបវិញថានៅពេលនេះនាងមិនទទួលបទបញ្ជាទៀតនោះទេនៅពេលដែលនាងបានចាកចេញទៅបាត់គាត់ក៏បាននិយាយតែម្នាក់ឯងថា Gilbert មិនដែលប្រើប្រាស់ឧបករណ៍របស់ខ្ញុំម្ដងនោះទេទោះបីជានាងត្រូវបានបាត់បង់ដៃទាំងសងខាងបាត់បង់ម្ចាស់ក៏ Violet មិនដែលបាត់បង់វត្ថុសំខាន់ដែល Gilbert ក៏នាងនោះទេនៅពេលដែលត្រឡប់មកវិញ Violet ក៏បានទៅសេបញ្ចប់នៅសម្បត្តិរបស់នាងនៅថ្ងៃពិធីបុណ្យបានចាប់ផ្ដើមគ្រប់គ្នាក៏បានចូលរួមយ៉ាងសប្បាយរីករាយហើយសម្បត្តិរបស់ពួកគេក៏ត្រូវបានបាចទៅលើមេឃតាមរយៈយន្តហោះហើយសម្បត្តិ Violet ក៏មានអត្ថន័យដូចតទៅនេះខណ្ឌចាប់បន្ទាត់ចុច2 3 1លោកឧត្តមសេនីយ៍ត្រី Gilbert ជាទីគោរពតើលោកមានដំណឹងអ្វីថ្មីដែរទេតើលោកសុខទុក្ខយ៉ាងណាដែរពេលនេះតើលោកកំពុងតែនៅទីណាតើលោកមានការលំបាកអ្វីខ្លះដែរទេរដូវក្តៅរងាផ្ការីកស្លឹកឈើជ្រុះបានមកហើយ
យត្រឡប់ទៅវិញអត់តលោកម្នាក់ប៉ុណ្ណោះដែលមិនឃើញត្រឡប់មកវិញដបងឡើយខ្ញុំមិនយល់នោះទេខ្ញុំមិនយល់ពីអារម្មណ៍របស់លោកនោះទេក៏ប៉ុន្តែជាមួយនឹងជីវិតថ្មីដែលលោកបានប្រគល់ឲ្យខ្ញុំខ្ញុំក៏ចាប់ផ្ដើមយល់ពីអារម្មណ៍របស់លោកបន្តិចម្ដងបន្តិចម្ដងតាមរយៈការសរសេរឬក៏មនុស្សដែលខ្ញុំបានជួបខ្ញុំជឿថាលោកកំពុងតែមានជីវិតរស់នៅកន្លែងណាមួយដូច្នេះហើយខ្ញុំត្រូវតែនៅរស់រួមបន្តទៀតទោះបីជាមិនមានអ្នកណាបានប្រាប់ខ្ញុំថាជីវិតរបស់ខ្ញុំនៅមានអ្វីសេសសល់ទៀតក៏ដោយបើសិនជាខ្ញុំបានជួបលោកម្ដងទៀតខ្ញុំចង់និយាយប្រាប់លោកថាខ្ញុំចាប់ផ្ដើមយល់អំពីពាក្យខ្ញុំស្រឡាញ់អ្នកបន្តិចម្ដងហើយអូខេហើយរឿងរបស់ Violet ក៏បានចប់នៅត្រឹមហ្នឹងអញ្ចឹងគឺយើងមានតែចាំមើល movie ដែលកំពុងតែចាក់នៅជប៉ុនហ្នឹងខ្ញុំដឹងថាការយើងបានមើលទេខ្ញុំក៏អត់ដឹងដូចគ្នាបើសិនជារឿងហ្នឹងមកយើងបានមើលពេលណាខ្ញុំនឹងសម្រាយរឿងហ្នឹងបន្តទៀតហើយអរគុណមែនទែនសម្រាប់ការតាមដានទស្សនាចាប់ពីភាគ1រហូតដល់ភាគបញ្ចប់មួយហ្នឹងខ្ញុំនឹងជួបអ្នកគ្នាក្នុងវីដេអូក្រោយទៀតពីខ្ញុំ Marco C ស្រឡាញ់អ្នកទាំងអស់គ្នា